បាទអញ្ចឹងជួបគ្នាសាទីថ្មីបាទយប់នេះអើយសែនមែនតើបាទយើងប៉ះទៀតហើយបងប្អូនមកប៉ះទៀតហើយសម្រាប់បងប្អូនណាដែរបានទស្សនាថ្ងៃនេះបាទរៀងនៅចង់រៀងសើទីហើយបាទក៏ប៉ុន្តែមិនជាថ្មីទេបាទសម្រាប់បងប្អូនថ្ងៃនេះគឺអ្នកដែលទិញត្រូវគឺទទួលបានតម្លៃល្អមែនតើបាទរយៈក្រោយនេះគឺចុងឆ្នាំនៅសល់តែប្រហែល10ថ្ងៃទេបាទខ្ញុំមកនឹងមានតម្លៃល្អជូនអញ្ចឹងបាទអត់ទាន់មានឱកាសខ្ញុំបាទចង់ផ្ដល់តម្លៃជូនបងប្អូនណាហើយបាទសម្រាប់បងប្អូនដែលបើសិនជាដូចថាតាក់ខ្ញុំតាក់តងទៅហើយបើសិនជាមានបាទក្រុមខាងណាគេជួយលក់បន្តជួយកាយខ្ញុំឡាយអញ្ចឹងបាទជួយកាយជូនឈើឱកាសគឺគាត់យកលេខទូរស័ព្ទតាក់តងទៅបងប្អូនឬក៏គាត់តាក់តងបងប្អូនតាមមេសសេចអញ្ចឹងបងប្អូនប្រយ័ត្នមែនតើសម្រាប់ការជួយទូរស័ព្ទអញ្ចឹងមួយរយៈនេះគឺឃើញថាមានអ្នកចាប់អារម្មណ៍ខ្លាំងមែនតើសម្រាប់ខ្ញុំ live ទៅគឺគាត់តាក់ទង inbox ជាមួយនឹងអតិជនខ្ញុំផ្ទាល់អញ្ចឹងបងប្អូនសំណពបើសិនជាមានអ្នកណាតំណែងទៅបងប្អូនផ្ទាល់បាទអញ្ចឹងសំណពបងប្អូនត្រង់មែនតើបាទគឺគេកំពុងតែគេចង់ធ្វើបាបខាងខ្ញុំដោយសារទីមួយគឺឃើញយើងលក់ដាច់បាទទីទៀតខ្ញុំនឹងនិយាយរឿងបាទរឿងពាក់ព័ន្ធនឹងការងារហ្នឹងអញ្ចឹងប្រាប់បងប្អូនហើយទៀតបើសិនជាមានអ្នកណាដែលគេព្យាយាមតំណែងទៅបងប្អូនគេលក់ទូរស័ព្ទសូមបងប្អូន short screen នឹងឲ្យខ្ញុំទុកថាអ្នកណាដែលគេតាក់ទងទៅបាទ short screen នឹងទុកហេតុអីមិនដឹងថាបងប្អូនចង់បានទូរស័ព្ទហ្នឹងហេតុអីមិនដឹងថាបងប្អូនចង់បាន model ហ្នឹងអញ្ចឹងគឺគេយកលេខទូរស័ព្ទក្នុង comment ហ្នឹងគឺតាក់ទងទៅខាងបងប្អូនហើយតម្លៃក៏គេច្បាស់ជាដាក់ល្អជាងហើយបាទគឺគេចង់បានម៉ូយើងគេចង់បានអតិជនយើងអញ្ចឹងសម្រាប់បងប្អូនដែលបាទបានទស្សនាបានដឹងហើយជួយប្រាប់ខាងខ្ញុំផងបាទខ្ញុំបាននឹងមានវិធីនៃការបាទទប់ទល់អញ្ចឹងគ្រាន់តែថាសនុំពបាទបើសិនជា Monkey King អឿនបាទបើសិនជាបងប្អូនដែលបានទទួលបាទបានដឹងហើយសូម complete បាទជួយប្រាប់ផងបាទដោយសារពេលខ្លះគឺជួយ hot skin mistake នឹងមកដែលគាត់តាក់ទងទៅនឹងឬក៏លេខទូរស័ព្ទដែលគាត់តាក់ទងទៅនឹងហេតុអីបានដឹងពីបងប្អូននឹងថាបងលក់បងចង់ទិញ model ហ្នឹងម៉ាក់ហ្នឹងដែលខ្ញុំក៏ផំឡាយតែគាត់គឺស្រងអតិជនខ្ញុំអញ្ចឹងខ្ញុំអត់ព្រមទេបងប្អូនអាចបរោះឬក៏ send នៅខ្ញុំលក្ខណៈ inbox មកមកខ្ញុំបាននឹងមានរង្វាន់ជូនឬក៏ចោះតម្លៃជូនពិសេសតែម្ដងអត់មានអ្វីជូនទេបងប្អូនមានតែតម្លៃបាទគឺគ្រាន់ថ្ងៃគឺប្រឹងអតិជនគេស្គាល់ច្រើនក៏ប៉ុន្តែម្នាក់មួយចំនួនគឺឆ្លៀតឱកាសបាទនៅពេលយើងឡាយគាត់ឡាយដូចយើងគាត់ចាប់ផ្ដើមយកអតិជនយើងបាទអញ្ចឹងបើសិនជាបងប្អូនជាអតិជនមិនតិចមែនគេលក់ប៉ុណ្ណាខ្ញុំលក់ប៉ុណ្ណឹងបានដូចគ្នាគ្រាន់តែថាសំខាន់លើទំនុកចិត្តបាទជួនកាលគេចង់បានម៉ូយខ្ញុំអញ្ចឹងគេចំណាញ់មិនចំណាញ់ក៏គេលក់ដែរអញ្ចឹងសូមប្រយ័ត្នមែនតើចង់ចំណុចនេះអញ្ចឹងខ្ញុំប្រាប់ឲ្យប្រាប់ទៀតបើសិនជាបងប្អូនបានឃើញហើយគ្រាន់តែ touch screen ឈ្មោះហ្នឹងមកដែលបានឆាតជាមួយបងប្អូនហើយដឹងថាបងប្អូនត្រូវការម៉ាក់ហ្នឹងដែលបងប្អូនមិនដឹងថាមិនដែរបានធានាតំណងគ្នាសោះហេតុអីក៏មានឆាតក្នុងហ្នឹងអញ្ចឹងបានន័យថាគឺគេព្យាយាមតំណែងទៅបងប្អូននិងតេទៅបងប្អូនភ្លាមថាបងមានត្រូវការម៉ាក់នេះអត់តម្លៃប៉ុណ្ណេះប៉ុណ្ណេះបាទអាចឲ្យលេខទូរស័ព្ទឬក៏នេះឥឡូវនេះគឺវាមានច្រើនករណីបាទករណីច្រើនបាទទី1គឺជនបោកបាទទី2គឺអ្នកដែលលក់ដូចគ្នានឹងគឺគាត់ចាប់ផ្ដើមចាប់នៅតម្លៃដែលយើងផ្សាយហ្នឹងគឺយកអតិជនយើងហ្នឹងខទៅហើយដាក់តម្លៃថោកជាងយើងបាទប៉ុន្តែបងប្អូនត្រូវជំទាក់ថាអ្នកដែលគាត់លក់ឲ្យហ្នឹងគឺគាត់អត់ចំណាញ់ទេក៏ប៉ុន្តែគាត់ចង់បានម៉ូយយើងអាហ្នឹងគឺចំណុចទី1ចំណុចទី2គឺវាអាចប៉ះពាល់ទៅនឹងបាទបងប្អូនដឹងហើយក
ការងាររស់ស៊ីគឺមានទំនុកចិត្តបាទបងប្អូនទិញកុំមើលលើតម្លៃជួនកាលគាត់ចង់បានធ្វើម៉ូយជាមួយបងប្អូនគ្រាន់តែគាត់តម្លាក់តម្លៃឲ្យបន្តិចប៉ុន្តែនៅពេលបងប្អូនយកទៅលក់វិញឬក៏បងប្អូនបង់រំលោះគឺគាត់កាប់បងប្អូន 1000% បាទគាត់កាប់មែនតែនហ្មងគឺគាត់យកចំណេញច្រើនពេលដែលលក់វិញគឺគាត់កាប់ហ្មងថោកអានេះប៉ុណ្ណេះអានេះស្ទើរប៉ុណ្ណេះបាទគឺអញ្ចឹងឬក៏បង់រំលោះគឺគាត់បោកចំណេញទៅលើតបាទអញ្ចឹងក្នុងលក្ខខណ្ឌមួយសូមបងប្អូនបាទ feedback មកខ្ញុំវិញថាបងឯងនឹងមានគេតាក់ទងមកខ្ញុំតែខ្ញុំមិនដែរបានតម្លាក់លេខទៅផេកណាឬក៏ account មួយណាទេមិនក៏គេដឹងខ្ញុំទិញទូរស័ព្ទបាទតាក់ទងមកខ្ញុំខ្ញុំនឹងផ្ដល់រង្វាន់ជូនសម្រាប់អ្នកដែលផ្ដល់ជាព័ត៌មានពីពួកខ្ញុំកំពុងតាមដានច្រើនមែនទេមករយៈកាលនេះគឺមានភ្ញៀវ feedback មកខ្ញុំដែរប៉ុន្តែខ្ញុំអត់បាននិយាយអីទេបាទតែថ្ងៃនេះខ្ញុំប្រជុំគ្នាខ្ញុំហើយហើយបាទនឹងមានតម្លៃពិសេសជារៀងរាល់បាទជារៀងរាល់ថ្ងៃតែម្ដងបាទគឺខ្ញុំដាក់តម្លៃពិសេសបាទសឹងតែរាល់ថ្ងៃសម្រាប់បងប្អូនដែលទិញក្នុងដេញថ្លៃនេះគឺល្អមែនតើបាទខ្ញុំដាក់សឹងតែគេហៅថាមិនចំណេញឲ្យខាតទៀតបាទមិនចំណេញឲ្យខាតទៀតក៏ប៉ុន្តែបងប្អូនប្រយ័ត្នណានៅពេលដែលគេដឹងថាបងប្អូនទិញ model ហ្នឹងគឺគេរៀបចំនៅតម្លៃហ្នឹងហើយត្រូវគិតឲ្យមែនតើអញ្ចឹងឧទាហរណ៍ថាតម្លៃណាមួយបាទគឺគេរៀបតម្លៃរួចហើយបាទគេរៀបតម្លៃយ៉ាងម៉េចបងប្អូនបាទគឺគេ set តម្លៃហើយគេដឹងថាត្រូវដាក់លាស់ប៉ុណ្ណេះប៉ុណ្ណេះម៉ាស៊ីនប្រើហើយថ្មអត់កាន់កាមេរ៉ាបែបម៉េះប៉ុណ្ណេះហើយនឹងគ្រឿងសាកប៉ុណ្ណេះរៀបចំប៉ុណ្ណេះគឺគេលូឲ្យខ្លួនបន្តិចដើម្បីឲ្យបងប្អូនធ្វើម៉ូតក៏តែនៅពេលបងប្អូនប្រឡប់មកលើកទី2គឺគេខំបាទអញ្ចឹងមកខ្ញុំប្រាប់ថាគេល្អជាមួយយើងនៅពេលដែលគេចង់បានយើងម៉ូតដំបូងទេបាទអញ្ចឹងគេអ្នកខ្លះគេតែងតែនិយាយគេថាអតិថិជនដែលច្រេះគឺមិនមែនជាអតិថិជនម៉ាញតិចទេបាទអតិថិជនដែលស្មោះត្រង់ជាមួយម៉ាញតិចបានជាអតិថិជនល្អបានន័យថាបើគេលក់ឲ្យបងប្អូនគេថាគេខទៅនេះ account មួយនេះ page មួយនេះគេលក់ឲ្យខ្ញុំតែ300ទេតែបងលក់330ខ្ញុំក៏អាចលក់300បានដែរឲ្យតែខ្ញុំអាចពិចារណាមើលថាតើរឿងហ្នឹងជារឿងពិតឬក៏ខ្ញុំតាមដាននៅរឿងពិតមែនបាទថ្ងៃនេះខ្ញុំខឹងសូមបងប្អូនជួយ share ម្នាក់10 20 30មកបាទ share ឲ្យបានខ្លាំងខ្ញុំអត់បាននិយាយឲ្យបានច្រើនទេបាទ share ឲ្យបានច្រើន10 20 30ជួយ share មកអញ្ចឹងឧទាហរណ៍ថា iPhone មួយចុះដូចជា iPhone 8 Plus iPhone X iPhone 7 Plus ឧទាហរណ៍3នឹងចុះជួនកាលតម្លៃដែលគេដាក់ឲ្យគឺគេសិក្សាឲ្យហើយបងប្អូនមិនដឹងថាតំណែងហ្នឹងគឺខុសត្រង់ចំណុចណានៅពេលដែលបងប្អូនប្រហែសគេតម្លាក់តម្លៃប៉ុណ្្នឹងមែនក្រោម10ទៅ20ដុល្លារ30ដុល្លារមែនក៏ប៉ុន្តែគឺគេរៀបចំនៅតម្លៃហ្នឹងរួចទៅហើយស្មើនឹងប៉ុណ្្នឹងរួចខ្លួនចំណេញតិចតួចហើយគេយកអតិថិជនម៉ាញ់អតិថិជនបានទៀតអញ្ចឹងប្រាប់ហើយប្រាប់ទៀតបើអតិថិជនម៉ាញ់តិចប៉ិតមែនសូមខល feedback មកវិញថាមានអ្នកតាក់ទងមកឈ្មោះនេះក្រុមហ៊ុននេះហាងនេះដែលមានតម្លៃប៉ុណ្ណេះតែខ្ញុំមិនបានដែរតាក់ទងគាត់សោះបាទគឺមានការកាច់កង់គ្នានឹងប្រាប់ការលក់ដេញថ្លៃឬក៏នេះអញ្ចឹងអ្វីដែលខ្ញុំប្រឹង live ហ្នឹងគឺកំពុងតែផ្សាយឲ្យគេទេបាទគឺគេចាំមើលគេចាប់មិនខុសពីជនបោកទេបាទជនបោកគឺគាត់ធ្វើបែបហ្នឹងបាទគឺមើលឃើញលេខបងប្អូនហើយតែទៅបងប្អូនឲ្យវាលុយឲ្យដាក់លេខផ្សេងតែអានេះមិនមែនបោកទេគឺអ្នកលក់ដូចគ្នាដោយសារគេលក់មិនឈ្នះយើងគេចំណាយយើងអញ្ចឹងប្រាប់ហើយប្រាប់ទៀតសម្រាប់អតិជនម៉ាញ់តិចសំណពចំណពទៀតបាទនេះគឺជាចរិតថោកទៀតដែលម៉ាញ់តិចមិនដែរធ្វើទេបាទអញ្ចឹងបងប្អូនមើលឲ្យហើយបើសិនជាមានអ្នកដែលធ្វើអញ្ចឹងមែន
បងប្អូនអាច call មកខ្ញុំឬក៏ inbox រូបភាពដែលគេឆាតជាមួយបងប្អូនឬក៏សំឡេងដែលគេ call ទៅតម្លៃប៉ុណ្ណេះអាចបង្ហាញលេខទូរស័ព្ទខ្ញុំបាននឹងមានចំណាត់ការភ្លាមបាទខ្ញុំបាននឹងមានចំណាត់ការជាមួយបុគ្គលហ្នឹងឬក៏ហាងហ្នឹងភ្លាមពីព្រោះគាត់កំពុងតែស៊ីលឿននេះឈាមខ្ញុំដែលខ្ញុំកំពុងតែស្រែកទាំងយប់ទាំងថ្ងៃធ្វើ promotion ទាំង book page ទាំង live page គាត់ចាំតែយកចំណាញ់បាទអញ្ចឹងគាត់មើលតំណែងណាដែលខ្ញុំផ្សាយទៅរួចខ្លួនខាតគឺគាត់អត់ចាប់ទេគាត់ចាប់តែតំណែងណាដែលខ្ញុំចំណាញ់អញ្ចឹងនៅពេលដែលគាត់ចាប់តំណែងដែលខ្ញុំចំណាញ់គឺគាត់អាចលក់បានក៏គាត់លក់ចំណាញ់ដែរអញ្ចឹងខ្ញុំប្រាប់ហើយប្រាប់ទៀតក្នុងការដេញថ្លៃមិនប្រកាសថាមិនតិចចំណាញ់គ្រប់មុខទេមានតំណែងខ្លះគឺរួចខ្លួនគឺខាតផងហើយចំណាញ់ខ្លះគឺមានចំណាញ់តិចតួចដោយសារខាងមិនតិចមានការធានាជូនឬក៏បងប្អូនមានទំនុកចិត្តដោយសារខ្ញុំធ្វើវីដេអូច្រើនឡាយច្រើនគេជួយមើលច្រើនអញ្ចឹងផេកយើងល្បីគឺគេចាប់ផ្ដើមឈាននេះចង់បានដូចគ្នាដែលនឹងតឹងថាកំពុងតែធ្វើនេះគឺកំពុងតែធ្វើចរិតឆ្កែបាទខ្ញុំក៏ដឹងមួយចំនួនដែរប៉ុន្តែខ្ញុំមិនទាន់បង្ហាញវិសាធារណៈទេបាទខ្ញុំមានបាទគេហៅបានគេហៅថាផតតាំង 100% ពេញដៃខ្ញុំគឺខ្ញុំបង្ហោះវិសាធារណៈមកហើយខ្ញុំលេងជាមួយនឹងផេកហ្នឹងជាមួយហាងហ្នឹងតែម្ដងខ្ញុំអត់ទុកទេអញ្ចឹងប្រាប់ហើយប្រាប់ទៀតញើសឈាមគេឡាយគេផេកទុកឲ្យគេទៅគេក៏ហត់ដែរសម្រាប់អ្នកឯងអតិជនអ្នកឯងអ្នកឯងយកអតិជនអ្នកឯងទៅកំប៉ះអតិជនគេអញ្ចឹងបើបងប្អូនជា fan របស់ Mind Tech Man សូមបងប្អូនបាទជួយបាទជួយបាទបាទជួយផ្ដល់នៅអនុសាសន៍ខ្លះមកបាទខ្ញុំបានមិនមានអអ្វីទេព្រោះខ្ញុំហត់ណាស់បងប្អូនអើយបងហឺនឃើញយ៉ាក់ស្ដាយនេះដោយសារពេលខ្លះសូមអភ័យទោសបាទបងប្អូនផងដែលបានទៅដល់ហាងមិនបានរាក់ទាក់មិនបានជួយបាទអ្នកខ្លះសូមជួបបងប្រុសដោយថាបងប្រុសស្រួលសូមជួបបងប្រុសស្រួលនិយាយមួយគាត់ខ្លាចមិនមែនហាងគាត់សូមជួបបងប្រុសសូមតម្លៃគាត់សូមហ្វ្រីកាដូជូនគាត់តែមិនបានជួបទេជួបតែខាងគ្រួសារខ្ញុំហើយនឹងបុគ្គលិកខ្ញុំទេហើយខ្ញុំក៏បាទក៏សូមអភ័យទោសចំពោះបាទបុគ្គលិកផងហើយនឹងបាទប្រពន្ធខ្ញុំផងដោយសារថ្ងៃនេះមានតែ2នាក់ទេមានតែអ្នកលក់ស្រីម្នាក់ហើយនឹងបុគ្គលិកម្នាក់ប្រពន្ធខ្ញុំម្នាក់ហើយនឹងជាងទេអ្នកដែលទៅថ្ងៃហ្នឹង60ជាងដើម67ដើមបងប្អូនសួរទៅថាមានប្រមាណអ្នកមានតែ2 3នាក់ទេគ្នាហត់ណាស់អញ្ចឹងសូមអភ័យទោសផងមកមានបញ្ហាអីមានកំហុសបងប្អូនតម្លាក់លើខ្ញុំមកបងប្អូនខមមិនមកខ្ញុំមកបងប្អូនប្រាប់ខ្ញុំមកខ្ញុំបាននឹងរកវិធីបាទដោះស្រាយជូនប៉ុន្តែយប់នេះគឺខ្ញុំដាក់តម្លៃល្អសម្រាប់យប់នេះខ្ញុំខឹងហើយគឺខ្ញុំធ្វើហើយបានតែយប់នេះទេអ្នកដែលទិញយប់នេះគឺល្អបាទអញ្ចឹងខ្ញុំផ្សឹងតបាក់ទឹកចិត្តនៅពេលដែលខ្ញុំឡាយខ្ញុំផ្សាយខ្ញុំធម្មតាខ្ញុំត្រូវការដេកយ៉ាងយូរបន្តិចអញ្ចឹងគាត់ឆ្លៀតឱកាសពេលដែលខ្ញុំដេកហ្នឹងមិនខុសពីចោលឬក៏អ្នកបោកទេគាត់តាក់ទងបងប្អូនតាមពីយប់ឬក៏ព្រលឹមឡើងនឹងដូចគ្នាអញ្ចឹងនៅពេលដែលបងប្អូនឡាយខមមិនគេសែនបោះនុយទៅគេដាក់តម្លៃក្រុមខ្ញុំដល់វា20រៀលគេមិនខ្លាចដែរពីព្រោះតំណែងគេគឺមិនយើងអត់និយាយរឿងប៉ះពាល់តំណែងគេគឺគេចង់មកអតិជនយើងធ្វើជាម៉ូយធ្វើជាម៉ូយគេអាហ្នឹងគេហៅថាក្បាច់ចាប់ត្រីក្នុងលំមែនខ្ញុំមិនដឹងទេយើងខំរៀបលំយើងរៀបដាក់នុយមកចប់ស្រាប់តែត្រីវាលោតចូលក្នុងលំក៏ប៉ុន្តែវាមានអាឆ្កែមកក្បាលនោះវាទៅរើសត្រីឬក៏ចាប់ត្រីចេញពីក្នុងលំយើងសួរថាយើងអ្នកខំបិទនុយដាក់នុយហើយនឹងរៀបលងហ្នឹងបាទដាក់ស្មៅដាក់អីដាក់គេហៅថាដើមឈើអីហ្នឹងសួរថាយើងហត់អត់តែពេលយើងទៅបើកលងហ៎វាមានតែត្រីទូចទូចក្តាមខ្ចងតែវាយកត្រីរស់ត្រីឆ្ដៅអស់ហើយហ្នឹង
ថៃដែងថៃខ្លាញ់ហើយហ្នឹងសួរថាបងប្អូនឈឺចាប់អត់ខ្ញុំសួរបងប្អូនជាម្ចាស់ឬក៏ជាទឹកចិត្តដែលខ្លួនឯងទាំងឡាយទាំងឈឺបានតម្លៃល្អរហូតហ្នឹងអត់អីទេមានតម្លៃល្អជាងហ្នឹងទៀតអូនបងនៅចំណាញ់ដល់ហើយទេបងមិនទាន់ធ្វើឲ្យដល់ក៏ប៉ុន្តែនៅពេលដែលខ្ញុំសាយថោកបងប្អូនដែលលក់មួយចំនួនក៏គាត់ស្អប់ខ្ញុំដែរក៏ប៉ុន្តែវាមានអាឆ្កែមួយក្បាលនោះវាចាំតែចាប់នៅអាវ័យដែលខ្ញុំចំណៃដែលខ្ញុំកំពុងតែរៀបចំនោះដែលខ្ញុំស៊ីសងថានេះខ្ញុំខាតនេះខ្ញុំចំណៃខ្ញុំទុបទល់ក៏ប៉ុន្តែសម្រាប់រយៈនេះគឺកំពុងតែមានសកម្មភាពនឹងកើតឡើងហើយខ្ញុំក៏បានផាត់តាំងពីអតិជនមកម្នាក់ដែរបានខ្ញុំនិយាយយប់ហ្នឹងខ្ញុំមានផាត់តាំងបានខ្ញុំនិយាយអញ្ចឹងសំណងពោឲ្យបងប្អូនឲ្យបងប្អូនទៀតបើមានតំណតំណងជាមួយនឹងផេកណាឬអខោណាដែលបងប្អូនគិតថាប្លែកពិតជាអញ្ចឹងមែនគេតាក់ខ្ដងមកខ្ញុំបងមិនមែនខ្ញុំតាក់តងទៅគេទេរឿងអីគេដឹងថាខ្ញុំចង់ទិញទូរស័ព្ទម៉ាកហ្នឹងតម្លៃហ្នឹងហើយដាក់តម្លៃក្រោមមួយថ្ងៃ10 20ទៀតបងឯងសែនឲ្យខ្ញុំមកខ្ញុំជូនរង្វាន់គាត់ចិត្តតែម្ដងខ្ញុំយកផតតាំងហ្នឹងទៅលេងជាមួយវាព្រោះវាមានមកផតតាំងយើងលេងអត់បានទេឲ្យបានច្រើនផតតាំងតិចស្រួលលេងអញ្ចឹងមកខ្ញុំប្រាប់ឲ្យប្រាប់ទៀតកុំឃើញអ្វីដែលថោកມັນប្រកាសថាល្អទេរបស់ដែលមានធានារបស់ដែលមានទុកចិត្ត brand គេបុកក្បាលគ្នាមកទិញអាហ្នឹងបានជាលន់តនិញល្អសម្រាប់គេចង់បានម៉ូយបងដំបងគឺគេធ្វើស្រួលអញ្ចឹងហ៎ចឹងម៉ួយម៉ាញ់បន្តិចបើស្រឡាញ់ម៉ាញ់បន្តិចសូមបងប្អូនបាទសំណូមពរបងប្អូនជួយសហការនៅសកម្មភាពនេះបើមានសកម្មភាពណាផ្លាច់សូមបងសហការមកលេខខ្ញុំផ្ទាល់076-9833ដង08645-1212ខ្ញុំបាននឹងជូនរង្វាន់គាត់ចិត្តតែម្ដងខ្ញុំកំពុងតែឲ្យបានផាត់តាំងច្រើនតិចឥឡូវខ្ញុំមានតែម្ដងឯងខ្ញុំចង់ឲ្យបាន3 4 5ដងបាទខ្ញុំនិយាយជាមួយគេកើតខ្ញុំមានតែមួយខ្ញុំនិយាយកើតទេអញ្ចឹងបើសិនជាមានករណីនឹងកើតឡើងហេបើឃើញគេផុសចៃដន់អាហ្នឹងមកអីឯងស្រាប់តែគេខលមកយើងគេ inbox មកយើងអាហ្នឹងចាំហ៎អាហ្នឹងគឺចោលហើយគឺលួចភ្នៀវយើងមនុស្សបែបហ្នឹងបងប្អូនចង់បានក៏ថ្ងៃក្រោយវាមិនលួចឲ្យបងប្អូនថោកដែរបងប្អូនកុំព្យាយាមសម្លាប់ខ្ញុំចំណាញ់តិចតួចជាអតិជនគ្នាត្រូវចេះជួយគ្នាបាទសុំទោសខ្ញុំអត់បានអានខមមិនទេថ្ងៃនេះខ្ញុំសូមបន្តិចផ្លូវច្បាប់អត់អត់សบายលេងទេបាទប៉ះជាអត់សบายលេងទេបងប៉ុន្តែយើងអាចធ្វើបានយើងអាចធ្វើបានដោយសារវាហួសហេតុបងវាធ្វើនេះគឺកំពុងតែស៊ីលើឈាមយើងអញ្ចឹងខ្ញុំគាត់តែចង់និយាយបងប្អូនឲ្យទៀតបើមានបញ្ហាអីជួយបាទថត screen ឬក៏ប្រាប់ថាលេងអ្នកនឹងមកនៅហាងណាបាទតាក់ទងមកហាងខ្ញុំនឹងសន្សំផតតាំងហ្នឹងគឺចាប់ដើមលេងមកបាទគឺគាត់លក់មិនឈ្នះយើងតម្លៃគឺគាត់ជាយាមចាប់ដើមបាក់បុកខ្លាំងមែនតើអញ្ចឹងខ្ញុំអត់មាននិយាយអីទៅប៉ះពាល់ខាងណាទេគ្រាន់តែខ្ញុំនិយាយការពារខ្ញុំនិងខ្ញុំនិយាយដើម្បីមកខ្ញុំទេបាទសម្រាប់បងប្អូនណាដែលអត់មានគេហៅថាប៉ះពាល់បាទកុំយកចិត្តស្ដាប់ហើយខ្ញុំក៏អត់មានដែរថាបងប្អូនដែរខ្ញុំនិយាយថាអ្នកដែលប៉ះពាល់ជាមួយខ្ញុំទេហើយគឺមានរឿងប៉ិតមែនបាទបើអត់មានប៉ិតក៏ខ្ញុំអត់និយាយយប់ហ្នឹងដែរអញ្ចឹងថ្ងៃនេះគឺជូនកដោបងប្អូនពិសេសតែម្ដងសម្រាប់អ្នកដែលសេះបាទតោះលក់បាទអរគុណច្រើនអញ្ចឹងអរគុណច្រើនបានដែលបានគាំទ្របាទអញ្ចឹងកាលណាលក់ចាំតិចថ្ងៃហ្នឹងបាទក៏មិនត្រូវចង់លក់ទេព្រោះមួម៉ៅច្រើនពេក
បាទឥឡូវថ្ងៃនេះគឺខ្ញុំអត់មានអ្វីទេគ្រាន់តែខ្ញុំផ្ដល់តម្លៃឲ្យពិសេសតែសម្រាប់យប់នេះគឺខ្ញុំឡាយហើយវីដេអូនេះគឺខ្ញុំចាប់ទុកជាមួយ KI ខ្ញុំកត់តលេខអ្នកដែលខហើយគឺអូខេហើយអ្នកដែលតាក់តងទៅសម្រាប់ថ្ងៃស្អែកតោឃើញមកឡាយប៉ណ្ណេះកុំនិយាយខ្ញុំអត់និយាយខ្ញុំនិយាយទៅដាញ់ថ្លៃឯងអញ្ចឹងយប់នេះគឺល្អបាទម៉ោង11ត្រឹមតែម្ដងបងប្អូនអាចទិញដល់ត្រឹមម៉ោង12កន្លះប៉ុន្តែតម្លៃល្អអញ្ចឹងថ្ងៃនេះខ្ញុំផ្ដល់តម្លៃល្អជូនបងប្អូនមួយយប់បាទដើម្បីជាការកោបស្នងសងគុណបាទនឹងស្រឡាញ់បងប្អូនទាំងអស់គ្នាថ្ងៃនេះក៏ខ្ញុំហត់ដែរខ្ញុំលក់ដាច់ណាស់ក៏ប៉ុន្តែវាឃើញដាច់ពេកវាឈាននេះវាចាប់ផ្ដើមចង់ឲ្យមានភ្ញៀវដូចយើងដែរក៏ប៉ុន្តែវាមិនក៏មិនធ្វើវាធ្វើតែធ្វើមិនដូចបាទបាយធ្វើមិនដូចឲ្យកំចង់បានរបស់គេបាទអញ្ចឹងគាត់តែប្រាប់តែប៉ុណ្្នឹងទេបាទសង្ឃឹមថាវាបានទទួលហើយបានស្ដាប់ផងបាទបើបានទទួលបានស្ដាប់ល្មមហើយបាទល្មមហើយអញ្ចឹងខ្ញុំអត់មានអីនិយាយបន្ថែមទៀតទេកុំឲ្យខ្ញុំចាប់បានច្រើនដងពេកខ្ញុំនឹងធ្វើជាសាធារណៈហើយបាទអញ្ចឹងអរគុណច្រើនបងបងអញ្ចឹងខ្ញុំចាប់តាមទៅហើយបាទកុំថាវ៉ាន់ការ៉េនឹងលក់បានអូនគឺមិនអើឲ្យលក់បានហ្មងបាទគឺខ្ញុំចាប់តាមពីថ្ងៃទៅខ្ញុំដាក់ហត់បន្តាំង1គុណជា2ពីមុនខ្ញុំបធូរឥឡូវថ្ងៃនេះគឺខ្ញុំបន្តាំងបន្ថែមឥឡូវថ្ងៃនេះគឺអត់មានអីទេបងខ្ញុំជួយផ្ដល់ជាតម្លៃពិសេសជូនតែម្ដងបាទអញ្ចឹងថ្ងៃនេះគឺតម្លៃល្អបងអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់លេខរៀងឲ្យបងប្អូនសម្រាប់បងប្អូនដែលត្រូវការបាទខ្ញុំសូមបិទសូមធ្វើតិចបាទខ្ញុំវីដេអូថ្ងៃនេះគឺល្អបងណាដែលទិញកត់តន់គឺអូខេបងណាដែលអត់ទិញគឺស្អែកអត់មានយកការងារនឹងមកបន្ថែមជូនទេហើយខ្ញុំប្រាប់ហើយប្រាប់ទៀតរឿងបងកំលោះបងប្អូនណាបាទប្រយ័ត្នមុខប្រយ័ត្នក្រោយបាទបើអាចមានលុយទិញសុទ្ធទៅកុំបងកំលោះឲ្យសោះនាំតែឲ្យឆ្កែវាអទេបងប្អូនបាទបងប្អូនបងកំលោះប្រហែលណាហើយនឹងខ្ញុំគាត់ប្រាប់បាទបើចង់បានទូរស័ព្ទមករកកន្លែងខ្ញុំខ្ញុំអត់យកការទេបងប្អូនបាទខ្ញុំអត់ចង់បានការបងប្អូនទេឲ្យតែបងប្អូនប្រើព្រមបងត្រឹមត្រូវព្រមស្មោះត្រង់ព្រមឲ្យលុយត្រឹមត្រូវបន្តិចបន្តួចខ្ញុំឲ្យពាក់ខ្ញុំអត់យកការទេបាទអញ្ចឹងអរគុណច្រើនបាទថ្ងៃនេះខ្ញុំបាទអ្នកដែលយកពីខ្ញុំទៅក៏គាត់សប្បាយចិត្តនឹងសងដែរខ្ញុំឃើញគាត់ឲ្យត្រឹមត្រូវទេគាត់មិនយឺតលុយទេបាទអញ្ចឹងថ្ងៃនេះខ្ញុំលក់ជូនបងបាទ A5 2015បង55ដុល្លារបាទខ្ញុំចាប់ដើមមើលខមមិនហើយបាទបងអើយថ្ងៃមុនបងប្រុសដូចបងតាឥឡូវលែងដូចហើយនៅ9ចាំទិញមួយទៀតបាទបងអើយថ្ងៃមុនថាបងដូបងឥឡូវអូខេមកមកអូនអត់អីទេបងមកខ្ញុំលក់ A5 2016ខ្ញុំលក់តែ55ដុល្លារទេបាទខ្ញុំរាប់ដល់3ពីព្រោះថ្ងៃនេះខ្ញុំលក់អត់ចំណាញ់ទេខ្ញុំលក់ខាតអញ្ចឹងខ្ញុំរាប់ដល់3បងណាយកតន់មិនតន់ខ្ញុំមិនដឹងខ្ញុំចង់បានលឿនពីព្រោះត្រូវការដេកត្រូវការពួនព្រោះខឹងខ្លាំងខ្លាចនិយាយទៅជ្រុលវាខុសបាទ Facebook វាចាំតែ record យើងទេបើយើងនិយាយខុសគឺចប់ហើយអញ្ចឹងខ្ញុំអត់ធ្វើប្រហែសទេគ្រាន់តែថាបើខ្ញុំដឹងតន់គឺអត់ឲ្យរួចខ្លួនទេបាទមក101បង55ដុល្លារបាទពណ៌ខ្មៅអត់អីគីមគីមចាំតិចបិញនេះដិត55មកអត់មានអត់មានបិញបាទ55បងបាទបងខ្វះ15ដុល្លារមិនហ៊ានជំពាក់ផងបាទចង់20គ្រឿងហើយអូខេអរគុណច្រើនបាទ55ដុល្លារ101បងសបែងផ្លើ250 260បាទ G6 65បង X256 អត់មានទេបងមកតោះ55ដុល្លារ101បាទលើកទី1
បាទលើកទី1ហើយ F8 បងក៏មានដែរស្ដាយណាបងអត់តន់ទៅបាទបាត់ដំបងនៅបាត់ដំបងទៅមើលបងម្ដងអរគុណច្រើនបងអនុន8ដូនយន19ថែមប៉ុន្មានថែមប្រហែលជា100ទៅ120បងបាទ iPhone ខ្ញុំអត់តន់បានទេបងផ្ញើទៅហើយអូនមកមកបងយប់នេះហើយបាទបាទយប់នេះមកតលឿនលើកទី2បាន101 A5 បងឈរនៅក្រេត A តែម្ដង55ឡើងថ្ងៃនេះលក់ថោកមែនតើបងណាទិញតន់គឺល្អមែនតើបាទលើកទី2ហើយបងបាទលើកទី2បាទម្ញ៉ាំតិចឃើញបិចហ៎អឺមើលបន្ទប់អញមើលបន្ទប់អញមានអូនអើយយកបែរទៅទីអូនបើជួយបន្ទប់យកមកលើកទី2ហើយបងបាទចាន់ណារ៉ានោះបិចបាទ1អូខេបាទអញ្ចឹងលើកទី2ហើយខ្ញុំទៅហើយបងមក XMAX ក៏មានដែរ XMAX បាទថ្ងៃនេះអ្នកដែលយកគឺ$600 64G 256 640បាទ64 650 600ដុល្លារ256គឺ640បាទលើកទី2បាទផ្ញើបានបាទលើកទី3បាទលើកទី3បាទអញ្ចឹងបាន11ទេអូយចប់ថ្ងៃនេះកាយឆាយបាន11បាទអញ្ចឹង102បាទ102នេះគឺគ្មានអាឆ្កែណាលក់65ទេមានតែម៉ាញ់បន្តិចទេបាទ102គឺ65ដុល្លារបាទ RGG6 Grade A តែម្ដងបាទជីសដល់ scan ដូរបានអូនមកមកឲ្យតែនៅបងបាទ R2 មានអត់អីទេលើកទី1បាទ G6 ទៅលើឡើងលើកទី2បាទថ្ងៃនេះ7 Plus អា 5G ក៏ថោកដែរបាទ 5G សល់400ទេបាទបាទបងធីបាទ clear ទៀតអញណាគេចេះមេធំចំមេធំធីណាចេះធីអញនេះមកទៅបាទលើកទី2អាយ៉ាម៉ួយមាត់ភ័ក្រដែរបាទលើកទី2ហើយបងមកលើកទី2បាទសុំមើលខាងមុខអូខេហាងខ្ញុំនៅ City Mall អត់មានទេបងអត់អីទេមកដូរមកបាទលើកទី2ហើយបាទស្ដាយណាបងអត់ទាន់មានលុយបាទតែបាន free អូខេបាទអញ្ចឹងបងអត់ទេណាបង G6 បាទលើកទី3បាទលើកទី3បាទលើកទី3បាទសូមមើល R2 ទី R2 ហ្នឹងអត់បានយកមកឡាយទេ V3 Plus 115បាទដូចជាបងអាផានីជួយសៀមងលីបាទជួយសៀ X64 បាទថ្ងៃនេះខ្ញុំលក់ឲ្យធូរថ្លៃបងអឺ X64 ណាចេះបាទចាំតិចតម្លៃល្អមើលណាកេះមួយទៀតបាទ X64 បាទខ្ញុំលក់តែ400ដុល្លារទេ X ថ្ងៃនេះខ្ញុំលក់ធូរថ្លៃមែនតើបងបាទលេខ107បាទខ្ញុំបានទូរស័ព្ទឲ្យបងអរគុណច្រើនបាទ400ដុល្លារបងប្រញាប់ឡើងបងណាទិញយប់នេះគឺអត់ខុសហើយណាប្រយ័ត្នស្ដាយក្រោយ400ដុល្លារបាទជីសិតយកមួយបាទជីសិតអូខេបាទយកខ្មៅអូខេពីរគ្រឿងសល់តែមួយគ្រឿងទេបងអរគុណច្រើននៅសល់តែពណ៌ទឹកសមុទ្រនេះទេអីតែមកបកាច់អីវ៉ៃឡាយហ្នឹងណាបាទពីរគ្រឿងបាទរៀននៅ ABE ស្គាល់ណាមេបាទលើកទី3លក់ដាច់អីតែរៀនលក់ហ្នឹងតិចទៀតដាច់យើង X បាទពណ៌សក្រេត A តែម្ដង400ដុល្លារបាទយប់នេះថ្ងៃនេះតែទិញគឺល្អមែនតើបាទបងអាដាមច័ន្ទអស់ត្រឹមបងអាដាមច័ន្ទទេបងអរគុណច្រើនបាទដាច់មែនតើបាទបងយល់បងថាកន្លែងបងរបស់ដែលខ្ញុំទិញគឺចង់បានមើលទៅរើសផ្ទាល់ដៃបានអូនអត់អីទេការប៉ិនមិនបាច់រើសផ្ទាល់ដៃទេបាទគឺហាងមានធានាត្រឹមត្រូវសម្រាប់បងដែលត្រូវការចង់រើសផ្ទាល់ដៃក៏បានរើសផ្ទាល់ជើងក៏បានតែខ្ញុំធានាបើបងទៅដល់មិនពេញចិត្តយកមកវិញបានខ្ញុំសុខគិតខាតថ្លៃដឹកឲ្យបុគ្គលិកខ្ញុំ
តែបងចង់មកផ្ទាល់កាន់តែល្អបាទសម្រាប់ខ្ញុំគឺអត់មានពេលទំនេរសម្រាប់អតិថិជនដែលគាត់មកទិញហាងផ្ទាល់ទេខ្ញុំចង់បុកដឹកហើយនឹងផ្ញើខ្ញុំចង់បានតែប៉ុណ្្នឹងទេសម្រាប់ប្រពន្ធខ្ញុំគឺគាត់អ្នកលក់អញ្ចឹងនៅពេលដែលបងទៅទិញមិនដូចឬក៏ទៅទិញនៅខុសចិត្តសូមបងអភ័យទោសឲ្យខ្ញុំផងខ្ញុំអត់ចង់លក់ទេខ្ញុំអត់ចង់បាទខ្ញុំអត់ចង់លក់ទេបងខ្ញុំអត់ចង់បាទឲ្យខ្ញុំមកដល់ហាងទេបងខ្ញុំចង់តែឲ្យភ្ញៀវហ្នឹងគាត់ទិញដឹកផ្ញើទិញដឹកផ្ញើសូមតែប៉ុណ្្នឹងទេបាទសម្រាប់ប្រពន្ធខ្ញុំលក់គាត់មិនអញ្ជើញមកទិញទៅបាទសម្រាប់តែម្នាក់មានទំនុកចិត្តសូមផ្ដល់បាទជាអតិជាតម្លៃមកតែប៉ុណ្្នឹងបាទសូមតែប៉ុណ្្នឹងទេបងលោះក្រេត A ខ្ញុំថាក្រេត A បងបើមិនថ្មីយកស្បែកជើងមកវាយខ្មែរខ្ញុំអីនេះ400ដុល្លារហើយខ្ញុំមានតែ2គ្រឿងទេយប់ហ្នឹងហើយខ្ញុំឡាយហើយគឺខ្ញុំវីដេអូគឺខ្ញុំលុបចោលហើយបាទខ្ញុំឲ្យអ្នកដែលមានលេខទេបើបងចង់បានក៏អត់បានដែរបើបងអត់ដាក់លេខបាទបងមិនអាចសួរក្រេត A គឺខ្ញុំប្រាប់ឲ្យគឺថ្មីខ្ញុំប្រាប់មិនណា400គឺថ្មីបងឲ្យសួរក្រេត A ទៅអីបើខ្ញុំថាថ្មីហ្នឹងតិចគេទិញខ្ញុំ420បោះដុំខ្ញុំអត់លក់ទេណាតែថ្ងៃនេះខ្ញុំខឹងខ្ញុំលក់400ក្រេត A មកឲ្យយល់ទេថ្មីមែនក្រេត A មកឲ្យមិនសួរបញ្ជាក់ក្រេត A មែនក្រេត A ទេបាទគឺថ្មី400ដុល្លារមិនសួរឌឺទេបងខ្ញុំយកហ្នឹងមិនដាក់លេខមានណាឲ្យទេបាទ107រាពើបានមួយបានតារាពើមួយទេក្រោមហ្នឹងអត់ទាន់មានណាដាក់ទេសម្បូរដាក់លេខអញ្ចឹងមានណាឲ្យទេព្រោះដាក់ model XR អូខេបានសម្បូរមួយរាពើមួយអូដាក់ច្រើនអ្នកម៉ែបាទបងបងហៀបាទវ៉ាណិតមិនដឹងបានអត់ទេគេកាត់លេខសិនបើសិនជា2ណាងតាក់តងអត់បានបានតាក់តងទៅនឹងបានតាក់តងនឹងបងហាក់បាទបងហាក់ក៏ដាក់លេខអូមិនបាច់ដាក់ទេបងស្អីប៊ុនជីនឹងក្រោយគេហ่ะបាទប៊ុនជីនេះក្រោយគេទេបាទបានទៅរាពើមួយហើយនឹងបងឯងហ្នឹងគ្រាន់តែសួរក្រេត A ហ្នឹងភ្លឺបាត់ហើយគេទិញបាត់ហើយដាក់ក្រោយគេបាត់ហើយមិនចាំបាច់សួរក្រេត A ដាក់លេខដាក់ទូរស័ព្ទមកភ្លឺម៉េចបើគេប្រាប់ថាគេលក់ខាតហើយហ្នឹងទៅមកមកសួរហ្នឹងអត់បាត់ទេហើយពេលមកទិញបើមិនត្រូវមិនយកទៅវាឈួតទេហើយបើពេលមកទិញបើគេដឹកទៅឲ្យមិនស្អាតមិនយកទៅដេញទៅវិញទៅអីក៏ភ្លឺម៉េចចាំបាច់សួរហ្នឹងគឺអត់បើកុំសួរហែបានអើយអញក្តៅហ្មងអញ្ចឹងទៅសួរទៅអីបើតម្លៃគេដាក់ឲ្យហើយខ្ញុំប្រាប់ឲ្យប្រាប់ថាខ្ញុំលក់ខាតខ្ញុំអត់សុខចិត្តបើបងឯងយកខ្ញុំប្រាប់ឲ្យបើខ្ញុំផខ្ញុំលុបខ្ញុំទុកវីដេអូហ្នឹងហើយខ្ញុំលុបទៅអីអញ្ចឹងខ្ញុំប្រាប់យកទៅថ្ងៃហ្នឹងម៉ោង11ក៏អត់មានអ្នកមើលច្រើនដែរតែមកចិត្តមកខេទេបាទអញ្ចឹងទៅទៀតឲ្យបងលេខរៀងទី103បាទអើយដល់កមកអញនេះសេតមែនតើបាន103ដល់26ដុល្លារទេ26ដុល្លារ26ដុល្លារទេបងអា26ដុល្លារស្អាតមែនតើបាទស្អាតមែនតើ107មិនអាចដាក់ទៀតទេអេលិចត្រិកអេលិចត្រួយក្រួយស្ញាច់ហ្នឹងគេយកបាត់អស់ហើយខ្ញុំមិនដាក់ស្អីបាទហើយហ្នឹង103បងណាបាទ103 LG G3 mini បាទ103បាទលក់តែ26ដុល្លារទេបាទញ៉ាំមើល400វាហ៊ានលក់អត់អិចក្រេត A ស្អាតសអញ្ចឹងបាទអញ្ចឹងទៅលេខ104ហើយខ្ញុំប្រាប់ឲ្យប្រាប់ទៀតណាអ្នកដែលដាក់លេខដាក់ឡាយអ្នកដែលមកទិញឲ្យអត់មានលេខ
ថាឃើញ live តែលក់400ប្រយ័ត្នខ្ញុំជេរទៅវិញខ្ញុំអត់ខ្លាចអតិថិជននេះបងព្រោះបងអាយដាក់លេខបាទបងអាយចង់បានរបស់បងអាយដាក់លេខបងអាយខ្លាចគេបោកខ្លាចគេស៊ីក្បាលលើបាយមកវិញនិយាយដាក់ខ្ញុំអញ្ចឹងខ្ញុំជេរវិញបងខ្ញុំថាឲ្យវិញទៅវិញខ្មាស់គេខ្ញុំមិនដឹងទេណាខ្ញុំមកខ្លាចខ្លួនមួយថ្ងៃនេះខ្ញុំនិយាយហើយខ្ញុំទៀងត្រង់គឺខ្ញុំនិយាយត្រង់បើអក្រក់ខ្ញុំថាទៅវិញហើយចង់បានចំណេញពីគេប៉ុន្តែអត់ហ៊ានលះបង់ស្ដាយរឿងលេខទូរស័ព្ទស្ដាយរឿងខមមិនខ្លាចជឿគេអាមនុស្សកាន់តែប្រយ័ត្នអាភ្លើងហ្នឹងគឺគេកាន់តែបោកប្រយ័ត្នទៅរកអាតម្លៃ400អត់ស្កែនខ្សោយថ្មម៉ាស៊ីនគេទិញឲ្យឡងមកទឹកអាហ្នឹងត្រូវហើយត្រូវចិត្តបងឯងហើយព្រោះបងឯងឆ្លាតមនុស្សបងគេមិនឲ្យឆ្លាតពេកទេមនុស្សដែលចេះមើលកលៈទេសៈបានមនុស្សឆ្លាតមនុស្សដែលល្ងង់គឺមនុស្សដែលឆ្លាតពេកហ្នឹងឯងមនុស្សដែលឆ្លាតពេកគឺមនុស្សល្ងង់វិញទេមនុស្សដែលចេះមើលឱកាសបើវាថាលោកហាត់ហើយមើលតម្លៃថាល្អយកទៅមិនបាច់តវាទេអាខ្លះឃើញ400ឲ្យ390អាខ្លះឃើញគេដាក់ថាថ្មីស្អាតដូចថ្មីសួរគេក្រេត A សួរឲ្យភ្លឺឲ្យឡប់អត់ចេះមើលទេអានឹងគឺវាអញ្ចឹងអានឹងគឺរឿងប៉ិតខ្ញុំប្រាប់ឲ្យប្រាប់ទៀតមិនមែនមួយថ្ងៃឆ្លាតទេមួយថ្ងៃល្ងងឲ្យភ្លឺវិញទេចង់ល្អគឺធ្វើតាមខ្ញុំប្រាប់ហ្នឹងទៅអត់ខុសទេបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយគ្រាន់តែជាបាទកំហឹងទេហើយផ្ដល់ជូនបងប្អូនដោយសារបងប្អូនមួយចំនួនគាត់អត់យល់ទេគាត់អត់យល់ទេបាទគាត់អត់យល់ទេអញ្ចឹងខ្ញុំចង់ប្រាប់ការពិតទៅគាត់តែប៉ុណ្្នឹងហើយបើខំខ្ញុំក៏ខមមិនជេរខ្ញុំទៅខ្ញុំមិនតបទៅវិញទេម៉ួយម៉ានទេមិញអូម៉ួយ3 5 4បាទបើខំខ្ញុំក៏ជេរដែរខ្ញុំក៏មិនហាមគាត់ទៅបងប្អូនដែរប៉ុន្តែបងប្អូនដឹងចរិតម៉ាញ់តិចម៉ាញ់តិចនិយាយគឺការពិតបាទបាទបងតម្លៃយប់នេះគឺល្អមែនតែថ្ងៃមុនបាទខ្ញុំទៅមើលក៏មិនល្អតម្លៃប៉ុណ្្នឹងដែរតែងយប់ហ្នឹងគឺមិនស្ដាយទុកបាទអរគុណបងឯងយកពាក្យឱកាសឯងឱកាសមិនមែនមានម្ដងមានមួយម៉ោងឯនេះខ្ញុំលក់ម៉ោងមកដណ្ដប់ដល់ម៉ោង2ដណ្ដប់សួរបងថាអីខ្ញុំចង់ខាមកមើលម៉ោង9វិញអត់ទេព្រោះបងឯងដេកលួយអ្នកដែលគេមើលម៉ោងហ្នឹងគឺឱកាសរបស់គេបងទុកឲ្យគេទៅក៏លោភលន់ម៉េះឲ្យគេទៅបងបងឯងមិនបាច់ទេមិនយកទេឲ្យគេទៅបាន104ដល់50ដុល្លារទេ A316 ខ្ញុំនិយាយថាស្អាតបង A316 ស្អាត50ដុល្លារលើកទី1បាទ A316 ស្អាតបាទលើកទី2 A316 បាទស្អាតបាទលើកទី3បាទលើកទី3គ្រាន់តែកត់ទេមិនដឹងថាបានអត់ទេបាទឱកាសបងគេអត់ដេកបងមិនឯងដេកបងឯងព្រឹកឡើងមកចង់បានតម្លៃដូចគេដែរមានតែគេនឹងឆ្កែខ្ញុំមិនអោយទេខ្ញុំមិនអោយខូចម៉ូយខ្ញុំទេបងខ្ញុំមិនអោយអ្នកដែលគេកំពុងតែដេញថ្លៃនឹងគេអស់ប្រយោជន៍ជាមួយខ្ញុំទេមកវិញខ្ញុំមានតែជេរហើយទៅវិញហើយកុំចង់បានអារបស់ដែលគេដែលចង់បានហើយមកវិញហ៎បាទថ្ងៃនេះគឺខឹងមែនតើខឹងអាពួកអាចង់បានហួសប្រយោជន៍បាទគឺខ្ញុំចាប់ដើមលេងហើយអញប្រែគុណនឹង2អញមិនមែនធ្វើធម្មតាគុណនឹង2ហ៎មិនអាចដេកពួនហ្នឹងហ្មងដល់យកដល់ថ្ងៃហ្មងខ្ជើញនិយាយច្រើនរយ4អូខេកាត់លេខ
បាទខ្ញុំប្រាប់ហើយខុសពីលេខម៉ាញ់បន្តិចមិនមែនជាក្រុមហ៊ុនម៉ាញ់បន្តិចទេបាទខ្ញុំប្រាប់ហើយបាទអញ្ចឹងឯដង 5G បង105អឺ105បងមានតម្លៃទេបង105ខ្ញុំមានតែ3គ្រឿងឯង3គ្រឿងបងមើលចំនួនហើយខ្ញុំលក់ជូនតែ400ដុល្លារ End of 5G បាទមាន3គ្រឿង XMX 256 640អញអស់ថ្មបាទក្រុមឆែបអើយអស់ថ្មស្រាប់ស្រាប់អញណានេះអស់ថ្មហើយបងឲ្យទៅស្រាប់មួយទៀតបាទអាណាមិនខឹងបងគេយកគេស៊ីលើក្បាលយើងមកបើបងក៏ខឹងដែរបងឯងហត់ចឹងងំមកមកធ្វើ Facebook ដើរវិញខ្ញុំអត់ដេក2ថ្ងៃ3ថ្ងៃបង3 4 5 6ថ្ងៃបាទយកហ្នឹងគឺខ្ញុំអត់មានហ្នឹងណៃខំហ៎អូអត់ទេបាទ X មិនបាច់ដាក់ X ទៀតទេបាទថ្ងៃនេះសម្រាប់អ្នកបោះដុំខ្ញុំនិយាយសម្រាប់អ្នកបោះដុំអ្នកណាដែលចូលគ្រប់ខ្ញុំគឺតម្លៃដូចខ្លួនតម្លៃដើមតែម្ដងអត់យកចំណាញ់នេះសំខាន់ខ្ញុំចង់បានលុយភ្លាមបាទខ្ញុំចង់បានលុយភ្លាមខ្ញុំអត់យកចំណាញ់ទេជួយទិញឲ្យបាទខ្ញុំលក់តែ400ដុល្លារទេបាទ Adobe 5G បាទ400ដុល្លារសូម20ទោសអ្នកដែលមកដល់ហាងមិនបានរាក់តែមិនបាននិយាយបងប្អូនឃើញហើយមកដល់រវល់ណាស់រវល់ហើយនិយាយមួយបងនោះវាទេទៅភ្ញោខ្ញុំអស់ហើយបងឡើងនិយាយមួយបងពួកអាអ្នកបោកវាខទៅហើយហើយសម្រាប់អាអ្នកបោកហ្នឹងរងថ្ងៃហ្នឹងក៏វាចាប់ដើមខដែរខរងថ្ងៃថ្ងៃហ្នឹងប៉ះភ្នៀវ4 5នាក់អីវាខទៅក្លុកគេឲ្យទីឲ្យគេវេលុយឲ្យអញ្ចឹងបងប្អូនសម្រាប់លេខវេលុយមានតែមួយខ្សែទេ076ក្រេ9833ដង076ក្រេ983ដងកុំលេខហ្នឹងកុំណាក់ក្រុមហ៊ុនណាតាក់តងទៅមិនមែនម៉ាញ់បន្តិចមិនមែនជាក្រុមហ៊ុនម៉ាញ់បន្តិចទេបាទមើលលេខខាងក្រោមលេខខាងក្រោមមានប្រមាណលេខទេដែលតាក់តងទៅបើមិនមែនទេហើយបើបានលេខផ្សេងតាក់ទងមកបងប្អូនខមឲ្យខ្ញុំខ្ញុំឲ្យរង្វាន់លេខមួយណាខទៅក្រុមហ៊ុនណាខទៅហាងណាខទៅតាក់ទងមកខ្ញុំបាទមកអឺ400ដុល្លារបង400ដុល្លារបាទជីសិចចង់ទៅបដូរបាទម៉ាក់ផ្សេងបានអត់បានបងបាទយកនេះតម្លៃសហាយណាបាទតោះ400ដុល្លារខ្ញុំនិយាយក្រេត A បងក្រេត A បាទអឺ S15G 400ដុល្លារបាទ400ដុល្លារបោះលើកទី1បានទៅដល់ហាងថ្ងៃមុនច្រើនណាស់អរគុណច្រើនបងលើកទី2បាទ Adobe 5G OA3 ហាទៅអូយអរគុណច្រើនបងមុនធីបាទអរគុណច្រើនបាទ Note FE អត់មានទេបាទជីសេចឃើញខ្ញុំអត់ឃើញហីមិនក៏មិនដាក់មកជីសេចនៅណាហ្នឹងម៉ែដានីកាជួយមកបាទបាទ Seven Plus ចាំតិច Seven Plus ថោកមែនទេបាទលើកទី3បាទលើកទី3បាទលើកទី3ស្វែងផ្លូវ128ពណ៌ខ្មៅកាត់លេខអូខេបងគីមខ្ញុំកាត់លេខអាហ្នឹងកាត់លេខមួយឯងដឹងតែដល់ដឹងមួយឯងបានហ្មងបាទអើយ 5G អត់មានអ្នកយក set ហ្មងអាពុកអាចចង់លក់ 5G ឲ្យថោកអត់មានអ្នកយកទៀតបាទឥឡូវ A310 អត់អ្នកហាទៅវាបាទនៅ City Mall អាងទឹកបងមលុះអត់បងឯងបងបងឯងទៅបងមលុះអីគេបោកចុយម៉ែបោកបងមលុះឥឡូវទូសាមដាមចំណាញ់សិន100ទៅបងទៅខ្ញុំមិនទៅបងជាមួយទេបងកន្លែងខ្ញុំអត់យកការបងឲ្យតែសងបាទមិនបាច់ទៅថតហុកតាញៀនបានតាអីទេខ្ញុំអត់មានយកការយកអីទេបាទអញ្ចឹងកុំឲ្យនិយាយក្តៅរឿងបងមលួនទៀតតែនិយាយក្តៅរឿងបងមលួននេះក៏ប៉ះពាល់ទៀតដែរបាទអញ្ចឹងទៅបន្តទៀតចុះរត់ឲ្យលើកនេះមើលបាទបាទបាទ
អឺបងអេស10ដូចយកអេស10 5G អើយរឿងដូផ្សេងទៀតហើយអូនអើយសុំទោសផងបាននិយាយរឿងលក់លក់ទៅអូនបងលក់ខាតទេបងលក់ខាតបងលក់ខាត10ដុល្លារបងបងនិយាយត្រង់បងលក់ខាត10ដុល្លារបងអត់និយាយកុហកទេដូនឯងមកជឿមកមើលបងមិនទាន់ឲ្យលុយគេផងព្រោះ106ហើយបើអាឆ្កែណាមកជឿមកមើលបងមកអញមានបងឲ្យមើលអញមិននិយាយដល់មាត់ទេបើអញថាខាតឲ្យមកមើលមកហើយបើអញមិនជឿថាខាតទេឲ្យទៅទិញកន្លែងគេទៅបាន106លក់ឲ្យតែ50ដុល្លារទេចុះហត់បានទេបងអានេះចុះហត់បានទេរួចខ្លួនត្រឹម50ដុល្លារ V30 តែ100ដុល្លារទេបងមកយប់នេះលើកទី2 V3 ផ្លើបង100ដុល្លារសុំទោសលើកទី3អូខេ105អញ105យកអីយកខ្មៅអូខេអាលើកទី3បងមកលើកទី3បញ្ញាបន្តិចមកលើកទី3លើកទី3បងឈូបាទខ្ញុំទិញថ្ងៃមុន440ទិញមិនទាន់បានមួយខែផងអត់ថ្លៃទេ410 400គត់ថែមឆ្នាំថែមកាសថែមស្គីនថែមច្រម415អីមានធានាអីមកចូល420 415បាទហើយខ្ញុំលក់ខាតដល់វាបងឯងគិតមើលមិន425អញ្ចឹងខ្ញុំចំណេញត្រង់10 20ដុល្លារ10ទៅ15ដុល្លារមិនថ្លៃទេបងបងឯងទិញ400ជាងហ្នឹងក៏នៅថោកដែរប៉ុន្តែខ្ញុំប្រាប់ឲ្យយប់នេះខ្ញុំលក់ខាតខ្ញុំប្រាប់ឲ្យប្រាប់ទៀតបងឯងមិនចាំទិញយប់ហ្នឹងទៅទិញយប់ហ្នឹងទៅអីបាទបងឯងនេះអត់អញកើតអីអាម្ចាស់ចិត្តអត់ហើយមានអញអញមានឯងអញ្ចឹងហ្មងអាខ្ជិលនិយាយច្រើនវាយឲ្យដល់នេះណាបាទអញ្ចឹងអានេះលក់ឲ្យតែ55ដុល្លារទេបាទអឺ8អឺបាទ IQ 8 Q 8 55បង107ហើយខ្ញុំចង់លេង Facebook មួយអាបាញ់ឲ្យដល់ហៀអញណាអូនកដោឲ្យបានទីនិចផេកឯងហ្នឹងបាញ់ឲ្យដល់ថាចង់លេងបានហើយកំប៉ះម៉ាញ់បន្តិចអូនប៉ះម៉ាញ់បន្តិចមានតែខាតទេអា107បានដាក់មួយខេហ្នឹងមើលបង107 55លើកទី1បាទ128ចាញ់ល្អហើយបងលើកទី2បាទមកលើកទី3បាទ55បងអត់ទិញកុំព្យូទ័រដាលីទូតអត់អីទេខែក្រោយតែឥឡូវឈប់លក់បានអត់បានអានខមមិនឯអូនអើយពងឈឺក្បាលហ្នឹងមកអញ្ចឹងបងមកតោះឥឡូវថ្ងៃនេះសិចផ្លើបងសិចផ្លើ 64G ណាអូចុយមកអ្នកទិញយប់នេះដល់កអាទិញបានទៀតធ្វើស្រែទិញអត់បានទៀតបាច់លេងមិនបាញ់តិចទេបងខ្ញុំធានាជូនតម្លៃបាទនេះខ្ញុំបញ្ជាក់ជូនបន្តិចណាខ្ញុំនិយាយក្នុងដេញថ្លៃនេះហ្មងបាទនេះគឺ grade A បាទខ្ញុំមាន14គ្រឿងជូនទេពណ៌សសុទ្ធ grade A មានឆ្នាំងសាមានកាសមាន skin មានស្រោមមានធានាមាន14គ្រឿង iPhone 6 Plus 64G អាមេរិកស្បកស៊ីនអេក្រង់ស៊ីន scan ដើរធានាថ្មកាន់ធានាកាមេរ៉ាច្បាស់ធានាម៉ាស៊ីនមួយខែមាន14គ្រឿងឆ្នាំងកាស skin សរុបអាសេតធានាមួយខែ4គ្រឿងណាស្ដាប់ឲ្យតន់ខ្ញុំរៀបអស់ហើយណាបើបងឯងមកមែនអញ្ចឹងបងឯងចាក់ live ឲ្យមើលនេះបងឯងនិយាយនេះបងឯងនិយាយមាន4គ្រឿងមានគ្រឿងអស់ហើយមាន14ទេ
តោះមកជួបខ្ញុំហ្នឹងយ៉ាតែជួបប្រពន្ធខ្ញុំលក់អាហ្នឹងរឿងផ្សេងទៀតតែអត់មានលេខប្រយ័ត្នខ្ញុំប្រយ័ត្នជេរទៅវិញខ្មាស់គេ108មែនឡាយលក់ទេអូនដេញថ្លៃប្រាប់ឲ្យហើយមកសេតតានីណាស្ដាប់ឲ្យតាន់ 64G ទៀតណាអត់បានមើលខមមិនទេណាខមមិនអីខមមិនណាសំបងឯងបាទមែនសំបងទេបងប្អូននិយាយឲ្យហើយបាទច្បាស់ឮបាននិយាយបានមើលបានទាំងអស់លក់តែ130ទេ130ដុល្លារប៉ុន្តែមកសេតជូនតានីតម្លៃដើមលក់រាល់ដង135ចុះ15ដុល្លារអត់ចំណាយនេះបងទិញមក125 64G មានឆ្នាំងសាកមានកាសមានស្គីនមានស្រងរួចខ្លួនល្មមលក់130ធានាមួយខែទៀតក្រេត A ណាមាន14ទេបាទមាន14ទេមក4តើមើលដកតាមហ្នឹងអ្នកណាយកដកបានមើលខមមិនទេថ្ងៃហ្នឹងឈឺក្បាលបាន109ថោកមែនតើអ្នកដែលទិញ109ក៏ថោកដែរ109ខ្ញុំលក់ពីមុន40 42បាទថ្ងៃនេះខ្ញុំលក់តែ35ទេហើយកុំថាឲ្យលក់អាវ៉ាន់ LG ក្រេបានអញប្រហែលអត់បានហ្មងមកដើមក៏អត់បានដែរពីថ្ងៃទៅគឺអញចាប់ដើមដាក់រាល់ថ្ងៃហ្មង35ដុល្លារគឺ YRG រហូតបងប្អូនបងណាចាំទិញ RG នៅពេកខ្ញុំគឺល្អបាទពីព្រោះគឺខ្ញុំតម្លាក់តម្លៃប្រម៉ូសិនតាំងចុងឆ្នាំនិងដើមឆ្នាំអញ្ចឹងមករយៈកាលនេះពីចុងឆ្នាំ2019 2019មកចូល2020ដល់ខែ2ខែ3ហ៎បាទគឺខ្ញុំដាក់3 4ខែនឹងជាប់គ្នាសម្រាប់អ្នកដែលទិញផេក RG បញ្ជាក់ឲ្យបញ្ជាក់ទៀតមកទិញមិនតិចតើ লাই គ្មាន2ទេបាទហើយ grade A បាទ35មានស្កេនកញ្ចាយដៃមិនគិតច្រើនទេបង LG ស្កេនកញ្ចាយដៃបាទ109បាទស្កេនកញ្ចាយដៃអាស្កេនកញ្ចាយដៃដាក់មកដោមួយគ្រឿងបានអត់សេចលឹះអើយថ្ងៃមុនអត់សូវកាន់ថ្មមកដោមកបងដោជូនអត់អីទេមកមកសឹងតែខានទេបងនៅពេលដែលដោហើយបងប្រុសបងស្រីណាសូមខន្តីអភ័យទោសបើបងជាខ្មែរដូចគ្នាបងត្រូវយល់បាទបងត្រូវយល់នេះគឺជាឱកាសប្រម៉ូសិនទេហើយខ្ញុំក៏មិនបានប្រាប់បងប្អូនថាខ្ញុំប្រម៉ូសិនដែរត្រូវទេខ្ញុំមិនបានប្រាប់តែយប់ហ្នឹងខ្ញុំលក់ថោកទេខ្ញុំលក់ខាតទេខ្ញុំអត់ប្រាប់ទេអញ្ចឹងបងប្អូនណែទិញហើយមុនខ្ញុំសូមទោសផងខ្ញុំអត់មានបំណងលក់ថោកទាំងទេគឺខ្ញុំប្រម៉ូសិនជូនបងប្អូនទេដូចចាប់ឆ្នោតចឹងថ្ងៃហ្នឹងបាទគឺវាប៉ះអារម្មណ៍គឺខ្ញុំដាក់ហើយអញ្ចឹងបងប្អូនទិញទៅមិនខុសទេ1000អ្នកហ្នឹង1K ហ្នឹងទិញទៅ G7 150 160ទេបងបាទអញ្ចឹងប្រភេទ110បាទ110នេះខ្ញុំមាន4គ្រឿងជូនបងប្រភេទ A7 2015A715នេះកាលខ្ញុំលក់តម្លៃប្រមាណបងអានេះខ្ញុំបញ្ជាក់ជូនណា Grade A 110បាន110អ្នកដែលចង់យកទៅបោះដុំយកទៅអត់ខុសទេបាន Grade A តែម្ដង A7 2015បាទខ្ញុំលក់ឲ្យ110យប់នេះខាតហ្មងខាតតែឡើងគិតណា
បងប្អូនស្គាល់ចរិតខ្ញុំតែខ្ញុំត្រូវលក់ខ្ញុំអត់ខ្វល់ហើយខ្ញុំទិញមកហ្មងទេហើយខ្ញុំក៏មិនបានអានខមមិនបងប្អូនដែរហើយបើសិនជាបងប្អូនខឹងខ្ញុំក៏ខឹងទៅព្រោះខ្ញុំប្រាប់ឲ្យខ្ញុំអត់បានអានខមមិនទេបងខ្ញុំអ្នកកត់លេខទូរស័ព្ទទេបាទខ្ញុំលក់ជូនតែ52ដុល្លារទេ52ដុល្លារ A7 2015មាន4គ្រឿងបាទ52ដុល្លារបងលើកទី1អាឡុងមកឈ្មោះគាត់ពេកអាឡុងបងអាឡុងសូមបងជួយដាក់ម៉ូដែលដាក់តម្លៃផងឬក៏ដាក់ម៉ូដែលដាក់ម៉ាកផងឬក៏ដាក់លេខកូដបើបងដាក់តែលេខទូរស័ព្ទមិនដឹងអាឆ្កែណាទិញម៉ាកអីលក់ម៉ាកអីទេខ្ញុំនិយាយចឹងមកខ្ញុំនិយាយតែដែរទៀតចេះដេញថ្លៃអត់ចេះទិញអត់ចេះលក់អត់អីក៏មិនចេះមើលគេសោះអញ្ចឹងបងឯងមើលប្រហែល4 5 6នាក់នេះនេះដូចអនជាងបងសេងសេងវាស្នាទេនេះនេះអនជាងរតនៈកម្ពុជាទេនេះស្អុយផុតតសេធម្មរតនៈកម្ពុជាទេទទួលយកបានអាយដាក់លេខមកឆ្កុយដល់ពេលគេអត់ខោទៅតាំងថាអញដេញថ្លៃដែរបានអើបើឯងមិនដឹងទិញអាណាម៉ាណាផងអញមិនក៏រឿងឯងទៅខោទៅហើយបើឯងមិនដឹងយកម៉ាអីផងហ្នឹងហើយក៏មិនតសេម៉ាមកហើយមើលមិនចាំនេះលេខនេះ110នេះដាក់តែ110ហើយលេខទូរស័ព្ទមកគេយល់ហើយហើយនឹងក៏ដាក់តម្លៃដាក់ម៉ាកមកគេចេះអានគេចេះសេអសតែក៏ភ្លើម៉េះដេញថ្លៃរងថ្ងៃហ្នឹងថាមិនដែរមើលមិនដែរអីចុះឲ្យមើលរបៀបរបបគេទៅជួយបន្តិចទៅកុំឲ្យគេហត់ដោយសារយើង50ដុល្លារមិនមែន iPhone 7ទេបង A7 2015បាទលក់តែ55ដុល្លារទេបងសរសេរគេiPhone 7 50ដុល្លារងាប់អាចនេះមានអស់ពីណាបងមើលនេះ107អាចបានខ្ញុំទេបានអូនអា107បានអូននេះបាទអើ110ចឹងទៅនេះបូចបងរត់ថាវីនេះអឺសិចចឹង130ហើយនេះគាត់ដាក់ចឹងយើងយល់ទោះបីគាត់ដាក់សិចក៏គាត់ដាក់ខុសដែរក៏ប៉ុន្តែគាត់បានដាក់តម្លៃ130ចឹងគេយល់ថាសិចផ្លាស់64បើបងមិញនិយាយថាសេមិញហ្នឹងគឺអត់មានអត្តន័យសោះមិនដឹងទិញណាលក់មួយអាណាកែឆ្មាណាយើងអត់ដឹងបាទសូមពៀវមនីយមួយបងប្អូនដែលដេញថ្លៃបងប្អូនណាមានវិជាជីវៈបន្តិចទៅសម្រាប់ដេញថ្លៃហ្នឹងមិនមែនឡាយលក់ទេណាហើយក៏មិនមែនដាក់លេខទូរស័ព្ទឲ្យបានដែរសូមឲ្យបងប្អូនជួយបំពេញនៅប្រព័ន្ធមានបន្ថែមដែលខ្ញុំទៅសេហើយទៅសេទៀតដាក់តម្លៃដាក់លេខរៀងមកនេះឃើញទេពេលនោះ108បានខ្ញុំអត់108ប្រហែលជាបានអូនហើយបាន107ខ្ញុំយកមួយបងតែខ្ញុំដាក់លេខហើយអូខេ107ប្រហែលជាបានហើយអូនបាទជួយបន្តិចមកបាទ52ដុល្លារ107អត់ទេបង107នេះគឺអតិជនចាស់អត់បានទេអតិជនចាស់ក៏ដោយ55អស់ហើយអូនបាន110បាទជួយគួយកាត់លេខគាត់បាទខ្ញុំពៀវមនីហើយពៀវមនីទេកុំឲ្យខ្ញុំខឹងឯសោះខ្ញុំមិនចង់និយាយឲ្យមើលទៅវាអក្រក់ស្នាមទេបងមួយថ្ងៃនេះខ្ញុំអត់សុខចិត្តទេខ្ញុំនិយាយឲ្យនិយាយទៀតបាទអញ្ចឹង iPhone 6 64G 160ដុល្លារលក់អញ្ចឹងហ្មងបាទបាទ7នេះគឺខ្ញុំមានតែ3ទេខ្ញុំបញ្ជាក់ជូនឲ្យបញ្ជាក់ទៀតបាទ160នេះគឺមានឆ្នាំងសាកមានកាសមាន skin មានស្រោមធានាមួយខែបាទមាន3គ្រឿងពីមុន iPhone 7ខ្ញុំលក់168ដុល្លារតែទូរស័ព្ទថែមឆ្នាំងថែមកាសថែមស្គីនថែមស្រោម175
មានតានីតែថ្ងៃនេះ111ខ្ញុំលក់តែ160ទេខ្ញុំឲ្យឆ្នាំងសាកខ្ញុំឲ្យកាសខ្ញុំឲ្យស្គីនខ្ញុំឲ្យសោមប៉ុន្តែខ្ញុំលក់តែមួយយប់ហ្នឹងទេនៅសល់តែ30នាទីទៀតបងទិញតាន់មិនតាន់មិនដឹងកុំនិយាយថាបងឡាយប៉ុណ្ណេះបងដាក់លេខប៉ុណ្ណេះខ្ញុំអត់មាននិយាយទេហើយស្ដាប់វីដេអូខ្ញុំណាប្រយ័ត្នខ្ញុំមកជន់កែងវិញបាទខ្ញុំថាខ្ញុំលក់ខាតយប់នេះខ្ញុំអត់និយាយច្រើនទេបាទខ្ញុំលក់ឲ្យតែ160ដុល្លារទេមាន full set ជូន160បងណាដាក់លេខដាក់លឿនលើកទី1លើកទី2លើកទី3ហើយចង់ខ្លាំងមួយអញលេង3ខែឡាយចឹងរហូតហ្មងកដរឲ្យបានហើយចាប់ម៉ួយទៅហើយសាកទៅហើយសាកមកឯងហ្មងប្រយ័ត្នម៉ួយឲ្យធំបានយើងអញអត់ខ្វល់ទេប្រយ័ត្នបងមលួសមិនបានអីមិនទឹកភ្នែកដាក់អញអីហ្មងវែងឆ្ងាយទៀតទៅដាក់អញ្ចឹងបងមលួសមិនបានមែនទេមានណាទៅភ្លើបងមលួសទេកំដរបានជានេះអូន112អានេះគ្រាន់តែប្រើអាត់មកស្លឹកឯងមិនតន់ដាក់អាត់ស្លឹកទី2ឯង112បងអានេះ112តម្លៃល្អខ្ជូសិច RAM 332ចុះហត់បានទេបងអើយចុះមិនបានទេក៏ប៉ុន្តែថ្ងៃនេះបាទ108អូខេដាក់មកបាទចុះហត់បានទេតែខ្ញុំសូមដាក់តម្លៃចុះឲ្យទោះចុះមិនបានក៏ខ្ញុំដាក់ឲ្យដែរ112 113អើយដល់កបាទវាថាខ្ញុំលក់ខាតលក់មិនលក់ទៅរឿងខ្ញុំណាអញលក់មិនដុល្លារក៏លុយអញដែរណៃខ្វល់ណាអញទៅពាក់លុយគេរឿងលុយអញមិនទៅពាក់លុយអញទេមិនចឹងបាទ113បងខ្ញុំលក់ឲ្យប្រហែលលក់តែ38ដុល្លារទេខ្ជូសិច RAM 332បាទជូសិច RAM 332បងមកតោះលើកទី1លើកទី2បាទលើកទី3បាទលើកទី3ជួយកត់ឲ្យតាន់មកគាត់ផងណាប្រយ័ត្នអត់បានគាត់មក S10 Plus ហើយមិនទិញ S10 5G ព្រះអង្គអើយ400ទិញ S10 Plus 410ហើយទិញ S10 5G ទៅ400ជេរហុយដីទេឡើយាយលេងទេវវអញមានធ្វើអីហើយជេរអញទៀតទេយាយលេងអើយបងបងបាទ HMX អីយ៉ា256 HMX 256 640បងដាក់លេខកត់លេខគាត់ HMX តាមត្រូវបងប្អូនណាចង់ស្រួលខ្លួនតែញ៉ៃឲ្យដឹកបាទបងប្អូនណាចង់ឈឺសាច់មកដល់ហាងទៅមកដល់ហាងត្រូវទក់សាច់មកដល់ហាងអត់មាននិយាយអូអត់មានអីនឹងខឹងទៅវិញនេះនៅឡើយហើយមកតែប្រពន្ធខ្ញុំតែបានទេហើយកុំខឹងគាត់ហើយតែញ៉ងក៏តែបានដែរព្រោះខ្ញុំរវល់ណាស់នៅទីឲ្យស្ងៀមចាំគេខទៅដឹកឲ្យឲ្យលុយគេទៅ5000 6000ណោះពីរៀលអីហ៎កបោចោមចៅ10000តែខ្មៅ10000ឲ្យគេទៅកុំជីមកបងប្អូនចរាចរយ៉ាប់ណាស់កបោនេះមួយចោមចៅចពោះវ៉ាន់កុំជីគ្រោះថ្នាក់ឡានច្រើនណាស់កុំយកជីវិតបថុយនឹងលុយ10000ដុល្លារ10000លុយខ្មែរដេកនឹងផ្ទះកូនផ្លាក់ខ្លាអោប្រពន្ធអោកូនឲ្យវាជាជាក់ទ
ទៅជិះឲ្យហុយម្ដងនេះអស់សាំងញ៉ាំម៉ូតូឲ្យក៏ភ្លើម៉េះទៅវិញ10000ដុល្លារហ្នឹងឲ្យគេទៅវាមិនស្រួលអញ្ចឹងគេចាំបាច់ធ្វើអនឡាញទៅអីបងខ្ញុំនិយាយតិចចុះហើយថាហីតើមកមើលមិនបារម្ភទេតើអវ៉ាន់បងមិនគឺគេបកគោលឲ្យអញ្ចឹងឯងគេអត់មានបោគេបាត់មកមិនគេឲ្យបងឯងអញ្ចឹងឯងបាន114 114បងតម្លៃល្អអានេះ A7 2016អើយ A7 បោះឡើងបើមាន13ទេបងតែស្អាតបងមកស្អាតបងមាន13ទេអើយខ្ញុំលក់ថោកបានទេបងអានេះលក់អត់បានទេមេជេបាទលក់មេជេឡើយបងអានោះអត់បានទេសូមដាក់តម្លៃរៀងល្អទៀតបាទការបិទចង់លក់ថោកប៉ុន្តែលក់អត់បានលក់អត់បានមែនបាទនិយាយធំបាទសេចក្លើទៅ7 108ខ្ញុំបានទេបងតែខ្ញុំព្រមដូរឥឡូវយក iPhone ថែមបានអើយបងឲ្យរឿងដូរបាទញ៉ៃគ្នាណាបាទអានេះលក់ឲ្យតែ67ដុល្លារទេបងប្រុសអាអ្វីដែលបងទិញបងអាចបរោះលក់បានហើយបងបានលុយនឹងចាំបងមកទិញខាងខ្ញុំមួយទៀតបាទសម្រាប់ការដោះដូរខ្ញុំឲ្យតែអត្ថភាពអ្នកដែលគេទិញទេបាទពីព្រោះទី1អាចខ្ញុំត្រូវការលុយដូចគេថាទី2ខ្ញុំធ្វើប្រម៉ូសិននេះសម្រាប់អ្នកដែរគឺអតិថិជនដែលគាត់ចង់ទិញបាទត្រូវការទិញតែយល់ថាបងចង់ដូរក៏មិនដែរប្រហែលជាប៉ះពាល់អារម្មណ៍លើតម្លៃហើយខ្ញុំសាផ្ះឡើង3ដងហើយថាឲ្យគ្នាហេងទៅឲ្យអ្នកដែរគេទិញថ្ងៃហ្នឹងឲ្យគាត់ហេងទៅបាទតែគាត់និយាយមិញដូច add up 5G ខ្ញុំទិញ440ឥឡូវសល់តែ400តែគាត់ភ្លេចគិតថានៅថែមឆ្នាំស័កមានកាសមានស្រោមមានស្គីនផ្សេងទៀតបាទហើយមានធានាផ្សេងទៀតអញ្ចឹងគឺមិនលើសប្រហែលនេះលើសយ៉ាងច្រើន10ទៅ15ដុល្លារតែគាត់ទិញចិត្ត4 5ថ្ងៃមួយអាទិត្យហើយមិនអីទេបងកុំចំណានខ្មែរគ្នាឯងទេឲ្យគាត់ទៅបងតែ1K តែ1000អ្នកទេបាទតោះ70ដុល្លារ70ដុល្លារ60 67បាទ67អត់មើលខមមិនចុះប្រាប់ឲ្យថាអត់បានមើលខមមិនទេណែអស់ហើយ3នេះបាទអញ្ចឹង114ចូល115 115បងប្រុសអានេះ V30 plus ខ្ញុំមាន2គ្រឿងប៉ុន្តែរៀងក្រហមតិចៗណាអេក្រង់ក៏ប៉ុន្តែខ្ញុំដាក់តម្លៃល្អជូនចំពោះម៉ាស៊ីនគឺ grade A ម៉ាស៊ីនគឺល្អបងប្អូនអាចមកមើលសិនបើអត់ពេញចិត្តមិនយកទេតែខ្ញុំថាអាវ៉ាន់នឹងគឺទិញបាន 100% ខ្ញុំមិនមែនចេះតែដាក់អាវ៉ាន់ឲ្យបងប្អូនហើយមិនយកទេបាទខ្ញុំលក់ឲ្យនេះគឺខ្ញុំមិនជាចំណាញ់ទេបាទខ្ញុំលក់ជូនបាទ1128ចង់ដុំ11 Pro ឯង Brother ចេះឌឺហ្មង10 Pro មិន11 Pro មិនអើយបើ128ប្រើទៅមិនចង់ដូរស៊េរីទេកប់ស៊េរីឲ្យបើអាហ្នឹងទៅវាស្រីខ្ពស់បានលក់ដល់100ដុល្លារទេបង115 V3 plus 100ដុល្លារបាទ V3 plus ហើយបាទឆ្កែណាថាថ្ងៃហ្នឹងលក់ចំណាញ់ទៀតឲ្យវាមកលក់ខ្លួនឯងទៅខ្ញុំមិនលក់ទេខ្ញុំលក់ខាតគឺលក់ខាតមែនអ្នកដែលដឹងលក់ខាតគឺគេដឹងហើយបងមិនបាច់ប្រាប់គេទេតែបើថាលក់ប៉ុណ្្នឹងហើយនៅតែមានអ្នកនិយាយថាខ្ញុំនៅចំណាញ់ទៀតអាតាមហ្នឹងទៅអាហ្នឹងប្រកាយមិនឈ្នះគេទេបាទលក់ឲ្យតែ100ដុល្លារទេបង100ដុល្លារអ្នកទិញ135มันជាស្ទើរប្រហែលទេគឺទទួលយកបាន 1000% អាប់បាទ100ដុល្លារបងប្អូនណាប្រយ័ត្នចាញ់បោកជន់ខខូចសម្រាប់ដែលវាតេទៅថាអូអត់អីបងមិនដាក់លុយមកចាំខ្ញុំទុកឲ្យបងឯងមួយអាហ្នឹងត្រូវបានលើគេខ្ញុំទុកឲ្យបងឯងមួយត្រូវតែវាលេខមកលេខនេះ
កុំឲ្យតកែខ្ញុំដឹងមកលេខនេះកុំឲ្យតកែគឺគ្មានអាឆ្កែណាធ្វើអញ្ចឹងទេសិតរបស់កលិកបូនខ្ញុំមានតែពួកបោកទេអញ្ចឹងនៅពេលដែលគេខលទៅលេខនេះលេខនោះអីបងប្អូនប្រយ័ត្នស្ដាប់ឲ្យតន់ណាលេខវាលុយបើគេរាំងបងដាក់មកលេខ076កេរ983ដងអានឹងគឺក្រុមការងារមិនតិចហើយគឺ password ទេបង password បើឯងទៅពេលវាទៅទៅបងលេខវាលុយមកឲ្យសួរវា password អីគេណាសួរអាចោហ្នឹងវិញ password អីគេឧបមាថា model នេះមួយចុះនេះអានេះប្រហែល70ដុល្លារបងវាលុយខ្ញុំឥឡូវមកខ្ញុំដាក់ឲ្យតាម capital តាម carry តាមអីក៏ដោយបងសួរថា password អីគេអូន password វាលុយ076កេរ983ដងបើវាថា password 090081096មែនលេខខ្ញុំទេលេខខ្ញុំ076កេរ983ដងខុសពីលេខហ្នឹងកុំដាក់ password គឺ076កេរ983ដងពេលតែគេតែទៅក៏បងឯងសួរគេដែរ password អីគេចាំខ្ញុំប្រាប់076កេរ983ដងអូខេបងរៀបចំឲ្យខ្ញុំមកអណាតេទៅសួរវាអញ្ចឹង password អីគេ076កេរ983ដងអញ្ចឹងបងឯងនៅខួងបាដាក់លើលេខហ្នឹងរឿងវាតេទៅមិនគឺប្រាប់គេលេខហ្នឹងទៅគឺគេដកបានបើដកខ្ញុំប្តឹងកន្លែងដកវិញហ្នឹងមកពីព្រោះខ្ញុំបានដករឿងអីដកអីគេហើយបើគេដកមែនខ្ញុំទទួលសងឲ្យតែលេខ076កេរ983ដងមានអ្នកដកបើវេទៅលេខហ្នឹងហើយវាដកបានខ្ញុំសងហើយខ្ញុំប្តឹងក្រុមហ៊ុនហ្នឹងមើលអ្នកដែលដកហ្នឹងខ្ញុំដកពេលណាវិញហ្នឹងទ្រូហ្នឹងរឿងអីមានលេខទូរស័ព្ទខ្ញុំទៅឆែកមើលនៅកាមេរ៉ាខ្ញុំមួយណាគឺខ្ញុំប្តឹងជាមួយអ្នកហ្នឹងមកអញ្ចឹងសំណូមពរបងប្អូនជួយសហការ password 076កេរ983ដងកុំឲ្យវាបោកតាន់បាទអត់បានមើលទេបងអើយអត់បានមើលទេពងវល់វក់វល់វក់ពេលហ្នឹងបាទឥឡូវខ្ញុំមានអើយ 16G អាយយបាទខ្ញុំមានសាច់ផ្លាស់ 16G អាយយ 16G មានប្រមាណគ្រឿងមាន4គ្រឿងបាទ 16G នេះខ្ញុំលក់ជូនប្រមាណបងអញហ្នឹងអាមួយនេះសវឹងໃຫយច្រើនមែនសវឹងអីមានសវឹងស្អីគ្រាន់ធ្វើសវឹងហ្នឹងបាន100អានេះ114យ៉ាសំទុកមិន114ណា115 16G ខ្ញុំប្រាប់ឲ្យប្រាប់ទៀតខ្ញុំលក់អត់ចំណាញ់ទេណាកុំមកឈៀននេះខ្ញុំស្អែកខ្ញុំក្តៅលកជាខ្ញុំជេរទៅវិញបើដឹងខ្លួនឯងមិនបានកុំមកចង់បានរបស់គេប្រយ័ត្នត្រូវមាត់បាទខ្ញុំលក់តែ100ដុល្លារទេបងបើបងពិតជាចង់បានបងខមមិនលេខខាងក្រោមនឹងឥឡូវនឹងមកបើបងចង់បានបើស្អែកបងឈៀននេះចង់បានរបស់គេខ្ញុំមិនឲ្យទេ iPhone 6 Plus 16G 100ដុល្លារខ្ញុំមាន4គ្រឿងបាទ Air 2មានអត់ Air 2មាន Air 2នៅសល់ 128G លក់ 170 ដាក់លេខមក A6 Plus 18អត់មានទេអូនបងមាន Note 2 Slide អត់ 6 Plus 16G យក Gold អូខេបានមួយសេវលេខគាត់ផងលើកទី2បានត្រឹម
មាសអូខេ3មាសអើមាសមាន1មាសអឺខ្ញុំយក1ខ្ញុំយក1បងអូខេខ្ញុំយក1អត់អីទេប្រហែលឲ្យគាត់ពីព្រោះគាត់អត់អីទេគឺកំពតចឹងអស់ហើយអស់តែម្នាក់កំពតបាទ4គ្រឿងមាន14ទេបងអើយដាក់មិនចានដែរបាទនិយាយឲ្យបានសោចនឹង128ទៅនិយាយដល់បានសោចនិយាយបានមែនទេចង់ឌឺហ្នឹង128ក៏មានដែរអូនលក់តែ30000ទេហ្នឹង128ហ្នឹងស្អីហ្នឹងអាពួកចុច7ហ្នឹងគេលក់តែ30000 40000ទេបាទខ្ញុំលក់ប្រភេទ iPhone បាទ iPhone 8 Plus 64G បាទ8 Plus 64មកបាទ8 Plus 64ខ្ញុំមាន2គ្រឿងណាខ្ញុំមាន2គ្រឿងជូនសម្រាប់យប់នេះ2គ្រឿងជូនណាហើយបញ្ជាក់ជូនថាមានឆ្នាំងសាមានកាសមានស្រោមមាន screen មានធានាជូនណាយប់នេះយប់នេះទេណាយប់នេះ2គ្រឿងពណ៌គោទាំង2អឺបាទតម្លៃល្អបងតម្លៃបាទតម្លៃបងប្អូនមុនដឹងហើយតម្លៃប៉ុន្មានមកខ្ញុំមិនប្រាប់ទេបាទចំណេញមួយគ្រឿង15ដុល្លារល្អណាស់បងជួយទិញអរគុណច្រើនអឺបងអានេះលក់ឲ្យតា320ដុល្លារទេខ្ញុំលក់ខាតទេខ្ញុំប្រាប់ឲ្យប្រាប់ទៀតអានេះខាត10ដុល្លារ320ដុល្លារទេ8 plus grade A បាទខាត10ដុល្លារទិញមក330ខ្ញុំលក់យកមិញ350តែថ្ងៃនេះខ្ញុំលក់តែ320ទេបាទ320 113អីគេ113 8 plus ខ្ញុំយកអឺ131ចុយអឺបាត់លេខច្រឡំ116តា8 plus អូខេបាទអញ្ចឹងលេខទី2អឺ Wi-Fi ទេអូនបាទ Wi-Fi 107ហ្នឹង128 Wi-Fi ទេណាអូខេបានអេឡិចត្រិកអូខេបានបាទបាទលេខទី3ហើយមើលលេខគេមុនលេខក្រោយប្រយ័ត្នខុសលេខមានអ្នកដាក់សូមដាក់លេខខុសបងអើយកាប់លេខលេខ116ឲ្យទៅដាក់131មកថ្ងៃនេះលោកខាទេអត់ចំណាញ់ទេបងបងទី emotion បាទឈប់ដាក់លេខទៀតបងឲ្យទៅដាក់ទៀតឈប់ឲ្យណាខមមិនច្រើនពេកខមមិនលើកំណត់ឈប់ comment បងគេឃើញហើយមិនគេអត់ភ្នែកទេបងប្រុសឈប់ comment ខ្ញុំបានកំបោដែរបាទអញ្ចឹងខ្ញុំមាន Seven Plus 128G 4គ្រឿងមានពណ៌សមានពណ៌កាឈូមានពណ៌ខ្មៅមានពណ៌ Gold ក៏ប៉ុន្តែបាទភាគរយវាមិនចំ 100% ទេបាទមានន័យថាភាគរយវាគឺ 95% ដែលបងប្អូនអាចទទួលយកបានសឹងតែ 100%បានន័យថាគឺម៉ាស៊ីននេះមិនធ្លាប់ដូរសបកវាអាចកប៉ិតមួយដុំតិចទូចមួយបាទចំពោះអេក្រង់សឹងតែមើលមិនឃើញសរសៃសក់តិចតិចបាទចំពោះអេក្រង់គឺ original មាន scan កាយដៃថ្មកាន់ម៉ាស៊ីនខ្ញុំធានាជូនថ្មី original អត់ជួសជុលទេបាទបើកមើលធានាថាថ្មីហ្មងសម្រាប់អ្នកចង់បើហើមើលម៉ាស៊ីនកុំឲ្យថាខ្លាចលក់ថោកជួសជុលតែអត់ទេណាខ្ញុំលក់សបកស៊ីនអញ្ចឹងមកមិនខ្ញុំលក់ចឹងតិចតិចទេបាទខ្ញុំលក់លេខរៀង116ខ្ញុំមាន4គ្រឿងស
ម្រាប់បងអាយុនេះបាទមាន goal ខ្មៅកាឈូកហើយនឹងសបាទហើយតម្លៃក៏ល្អដែរ116 128 G បងប្រុសប្រាប់ហើយកុំឲ្យសួរដដែលដែរទៀតបាទហើយទទួលបានឆ្នាំងសាក់មួយកាស់មួយសោមួយ screen មួយបាទហ្នឹងខ្ញុំប្រម៉ូសិនអាហ្នឹងឲ្យហ្មងបាទខ្ញុំដាក់តម្លៃជូនសម្រាប់128 G នេះបាទបើសិនជាធ្លាក់ត្រឹម700 view ខ្ញុំបិទ live ហើយបាទខ្ញុំលក់តែ240 ដុល្លារ240ដុល្លារបង7 plus 128បាទមកលើកទី1 XS ក៏មានដែរមាន256 500ដុល្លារបាទលើកទី2បាទលើកទី2បង7 plus 128 G សំណុំស៊ីនទាំងអស់បងបាទ116បាទសការឈប់ខ្មៅ goal សៀមរៀបអូខេ7 plusយកមួយខ្មៅស្វែងផ្លាស់យកមួយគោលមក3អស់ហើយចឹងបាទអស់ត្រឹមនឹងហើយ4បាទតិចតិចទេបងណាខ្ញុំធានាជូនហើយតម្លៃនេះគឺអត់ដែរមានទេហើយខ្ញុំនិយាយទៀតឡាយហើយខ្ញុំលុបចោលហើយបងប្អូនមានផាត់តាំងខាត់ screen ខាត់អីទុកឲ្យទៅហើយលេខទូរស័ព្ទក៏ខ្ញុំបានកត់នៅក្រដាស់ខ្ញុំដែរហើយខ្ញុំនឹង share វីដេអូនេះទុកដើម្បីការពារតាមបីការពារធំមិននៅពេលដែលបងប្អូនយកមកតវ៉ាក៏មកឲ្យថាខ្ញុំអត់មានវីដេអូខ្ញុំអញ្ចឹងមកឲ្យតវ៉ាភ្លាមខ្ញុំមានវីដេអូនេះវីដេអូហ្នឹងគឺចែកមិនខ្ញុំលុបចោលពីក្នុង server ហើយទូរស័ព្ទខ្ញុំអត់មានទេណាខ្ញុំ save ចូលទូរស័ព្ទខ្ញុំណាអញ្ចឹងវីដេអូហ្នឹងគឺនឹងមានបាទអញ្ចឹងអត់មានអីទៅចង់កាច់កង់អីទេអត់តែអ្នកទិញធំត្រូវគឺបានទេកុំឲ្យតែអ្នកខូចទេបងបាទយើងបើយើងឲ្យគេហើយយើងត្រូវតែឲ្យអត់មានថាមកឲ្យឲ្យធ្វើមិនឲ្យធ្វើអីអត់ចេះទេ A5 ដូចជា6 plus 16 A5S មកមើលសិនបងអូនស្រួលនិយាយគ្នាឲ្យគាត់មួយចុះឲ្យគាត់មកមើលសិនបាទអញ្ចឹងខ្ញុំទៅបងខ្ញុំចង់និយាយ promotion6S ផង6អស់ហើយ6S ក៏អស់ដែរអូនអូនដាក់លេខមួយចាំបងជួយបងជួយតាក់តងថាដាក់6S នៅខេតបងមលូសអត់បានទេអូយបងឯងទៅបងមលូសជន់ករបស់គេឡាបាទបងមលូសជន់ករបស់គេឡាបងកុំបងសម្បូរសម័យនេះឥឡូវចូលធនាគារអស់ល្អបងបាទចូលតាមហាងងាប់ឡាងាប់របស់គេបងងាប់របស់គេចូលធនាគារល្អបាទបើបងឯងចូលលទ្ធភាពចូលធនាគារបានសូមបងចូលធនាគារទៅកុំបងជាមួយហាងបាទប្រយ័ត្នក្រខ្លួនបងជាមួយក្រុមហ៊ុនគេអត់ដាក់ iCloud បងទេបងបងជាមួយហាងគឺគេដាក់ iCloud បងបាទអញ្ចឹងចូលចិត្ត7 review ឲ្យខ្ញុំថ្ងៃនេះបងលួចដាច់ណាអឺ440បង256 HSmax ដាក់លេខមកបងអត់ចូលទឹកទេមិនសិនអត់ជួសជុលទេខ្ញុំប្រាប់ឲ្យមិញណាបាទនេះខ្ញុំលួចតែ40ដុល្លារទេបាទឥឡូវនៅផិតអត់មាន 128G ទេបងមានតែ 7 plus 128អូមានបងខ្មៅអត់អីទេបាទនេះខ្ញុំលក់ឲ្យធូរថ្លៃទេបងបាទលក់ត្រឹមតែ117ខ្ញុំលក់ប្រមាណខ្ញុំលក់ត្រឹមតែបាទ117ខ្ញុំលក់ប្រមាណខ្ញុំលក់ត្រឹមតែ38ដុល្លារទេបាទខ្ញុំនិយាយឲ្យតែក្រោម700 view គឺខ្ញុំ
បាទគឺខ្ញុំបាត់ line ហើយខ្ញុំឈប់លក់ហើយអញ្ចឹងបងប្អូនណាដឹងខ្លួន700 view ហ្នឹង share ឲ្យទៅបងប្អូនឃើញ view ចុះ share ឲ្យទៅសង្ងំអត់ប្រយ័ត្នតែធ្លាក់609ខ្ញុំបាត់ហើយណាហើយលែងលក់ហើយតែអ្នកទិញមុនគឺបានអ្នកដែលកំពុងអពងរទិញកំពុងមើលហ្នឹងគឺអត់បានទេ38អញ្ចឹងបញ្ជាក់ឲ្យបញ្ជាក់ទៀត share ឲ្យរយដល់ប៉ះ38ស៊ីណាកម្ពុជាបាទអរគុណច្រើនបាទ38បងប្អូនសេអាហើយណាប្រយ័ត្នស្ដាយក្រោយអឺ118បងខ្ញុំមានតែ2គ្រឿងទេស្អែកលេងមួយទៀតក្រោយរាល់ថ្ងៃមកឈឺក្បាល118បងបាទ18ខ្ញុំលក់តែ70ដុល្លារទេ70ដុល្លារប្រឹងសេះហើយពេលយប់នេះជួយប្រាប់រ៉ែមផងអើអូយបងឲ្យលក់មិនទាន់មកជួយប្រាប់រ៉ែមប្រាប់អីទៀតអាមនុស្សងុយទេចង់ងាប់មិនប្រកាច់យកបើមិនឯងចង់ងុយខ្ញុំឃើញទេហើយមានអាអង្គុយប្រាប់រ៉ែមប្រាប់មួយដែររ៉ែម332បងនេះរ៉ែម332បាទអីយោអូយ៉ាអីយ៉ាញ៉ាំបើ10ហ្នឹងចិត្តចុះវិញហើយលើកទី3បងតែ70ដុល្លារទេអីយ៉ាអើបើ4អើ72អើ697វាយូរធ្លាក់ហើយបាទសូមអភ័យទោសបងប្អូនផងបាទខ្ញុំបាទមើលទៅមិនបានឡាយបន្តទៀតទេបាទពិតជាស្នាយមែនតើហ្មងសិតពិតជាស្នាយមែនតើបាទតោះរត់បាទអញ្ចឹងអរគុណបងប្អូនច្រើនដែលបានជួយគ្រប់គ្រងបាទហើយណាមួយក៏ងុយដេះដែរអញ្ចឹងអាសនងពបងប្អូនជួយគ្រប់គ្រងបន្ថែមបាទសម្រាប់បច្ចុប្បន្ននេះខ្ញុំសូមបាទសូមខន្តីអភ័យទោសសម្រាប់ដែលខ្ញុំនិយាយលើសលប់ជាមួយអតិជនណាហើយសម្រាប់បងប្អូនកុំព្យាយាមឆ្លាតពេកប្រយ័ត្នតែពេលដែលយើងឆ្លាតពេកគឺទទួលបាននៅភាពបរាជ័យវិញបងប្អូនចង់បានអ្វីមួយសូមបងប្អូនគិតដោយពិចារណាបងប្អូនត្រូវគិតថាបងប្អូនរក្សាប្រេងមិនខ្វះអស់ដុតបើបងប្អូនជួយគ្រប់គ្រងម៉ាញេទិកនៅតែផ្សព្វផ្សាយតម្លៃល្អនិងជូនបងប្អូនសម្រាប់តែបងប្អូនគិតថាតម្លៃមិនល្អគឺបងប្អូនទិញដែរតែទិញបានតែខ្លួនឯងមួយទេសម្រាប់ពូមិញបងប្អូននៅខេត្តចដូនមួយចដូនពីរចទូតមួយចទូតពីរដែលគាត់ចង់ទិញទូរស័ព្ទនោះគាត់មិនបានទិញនៅតម្លៃល្អនៅពេលដែលហាងប្អូនមិនមានដំណើរការឬក៏មិនមានកម្មវិធីដើម្បីលក់បញ្ចុះតម្លៃនេះអញ្ចឹងប្រាប់ហើយប្រាប់ទៀតសម្រាប់ការចំណាយបន្តិចបន្តួចបងប្អូនត្រូវតែស្មោះត្រង់ជាមួយនឹងបាទអតិថិជននិងស្មោះត្រង់ជាមួយនឹងអ្នកលក់ដូចគ្នាគេហៅថា customer loyalty បាទអតិថិជនស្មោះត្រង់អតិថិជនទៀងត្រង់បាទគេលក់តម្លៃប៉ុណ្ណឹងសូមបងប្អូនជួយរៀបការមកខាងខ្ញុំហើយប្រាប់មកថាបងគេលក់តែប៉ុណ្ណេះទេគេធ្លាប់ផ្សេងនឹងខ្ញុំមើលតម្លៃប៉ុណ្ណេះនេះខ្ញុំជួយសម្រួលតម្លៃជូនបាទបើសិនជាខ្ញុំគិតថាផលិតផលហ្នឹងវាទៅអញ្ចឹងមែនតម្លៃហ្នឹងទៅអញ្ចឹងមែនគឺខ្ញុំជួយលក់ជូនហើយសម្រាប់ពេលដែលបងប្អូនត្រូវតាក់តងសម្រាប់លេខ076កេរ9833ដងនិង086645 1212នេះនិង098 4061គ
ឺជាលេខ hotline ដែលខ្ញុំកាន់តខ្លួនអញ្ចឹងខ្ញុំអាចជួយរកដំណោះស្រាយជូនបងប្អូនបាននិងរកបញ្ហាផ្សេងៗជូនបងប្អូនបានអញ្ចឹងបើសិនជាខុសឆ្គងត្រង់ទៅណាសូមអរគុណសូមខន្តីបិទទោសតោះអញ្ចឹងជួបគ្នានៅថ្ងៃស្អែកបន្តបាយបាយ